Ok, chị mình tóm nên trong sông group mình chơi ở trong thua được cách thay ti làm pi cứ chỉ trong hashtag lang mà thua bật bằng háng pi thua được cách thay để bật luôn chả sông group mình chơi nên sông tôi snaនៅ video បាទជំរាបសួរខ្ញុំឈ្មោះសាទសុវិរៈជានាយកប្រតិបត្តិនៃក្រុមហ៊ុន Startup មួយឈ្មោះ Castech ដែលពួកយើងមានសមាជិកចំនួន8នាក់ហើយសិតតែជានិស្សិតដែលកំពុងសិក្សានៅវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យ Castech យើងផ្ដល់នូវសេវាកម្មមួយដែលហៅថា Chatbot Ordering System ឬប្រព័ន្ធទទួលការកម្មតាមរយៈ Chatbot ដែលធ្វើការតបសារនិងទទួលការកម្មតាមរយៈភ្ញៀវតាមរយៈ Facebook Page របស់ម្ចាស់ហាងផ្ទាល់ក្រៅពីនេះពួកយើងក៏មាន website dashboard សម្រាប់ម្ចាស់ហាងក្នុងការគ្រប់គ្រងការលក់និងការកម្មផ្សេងៗដែលងាយស្រួលផងដែរអ្វីដែលជាលើកទឹកចិត្តឲ្យខាងក្រុមហ៊ុន Startup របស់យើងចូលនៅក្នុង program DSA នេះផងដែរដោយសារតែពួកយើងឃើញការរចនានៃ program នេះមានរយៈពេល17សប្តាហ៍ដែលជួយពន្លឿននៃកម្រិតអាជីវកម្មរបស់ Startup គ្រប់ធនតូចនិងមធ្យមក្នុងការយកចំណែកទីផ្សារមួយដែលពួកគាត់ផ្ដល់ការ support ដូចជា co-working space training support mentoring និង funding ផ្សេងៗផងដែរតែសារនេះហើយជាកត្តាដែលធ្វើពួកយើងដាក់ចូលនៅក្នុង program DSA នេះផងដែរបាទអញ្ចឹងនៅក្នុងរយៈពេល17សប្តាហ៍នៃការ training នេះផងដែរក្រុមហ៊ុន Startup របស់យើងនៅពេលព្រឹកឡើងពួកយើងតែមាន training session រៀងរាល់ពេលព្រឹកជាមួយនឹង trainer ហើយចំណែកពេលថ្ងៃវិញពួកយើងតែធ្វើការគិតអំពី business concept ដែលពួកយើងទទួលបានពី trainer នោះមកអនុវត្តផ្ទាល់នៅក្នុង Startup របស់យើងផងដែរហើយរៀងរាល់ពេលល្ងាចពួកយើងតែជុំគ្នាធ្វើការ meeting ជុំមួយតែយើងហៅថា Castech Daily Huddle នៃការ meeting នោះមានរយៈពេល15ទៅ30នាទីដែលធ្វើឲ្យពួកយើងអាច catch up គ្នាទៅវិញទៅមក update គ្នាតាក់ទងជាមួយ status ឬបញ្ហាដែលពួកគាត់ជួបអូខេអញ្ចឹងបន្ទាប់ពីក្រុមហ៊ុន Startup របស់យើងបានបញ្ចប់នៃ program នេះផងដែរពួកយើងបានដឹងថាដឹងអំពី business concept ជាមួយនឹង experiment ផ្សេងៗ experience របស់បងដែលមានជំនាញផ្ទាល់ដែលចែករំលែកមកក្រុមហ៊ុន Startup យើងជាពិសេសពួកយើងដឹងអំពី business model តាក់ទងជាមួយនឹង customer និង product future plan ផងដែរហើយទោះបីជា program នេះបញ្ចប់ហើយក្តីប៉ុន្តែពួកយើងនៅតែបន្តនៃការអភិវឌ្ឍនៃ program chatbot យើងនេះឲ្យកាន់តែល្អប្រសើរនិងពង្រីកទីផ្សារដើម្បីឲ្យវាលូតលាស់តែជាផ្នែកមួយជួយឲ្យសេដ្ឋកិច្ចនៃប្រទេសកម្ពុជារីកចម្រើនផងដែរបាទជាចុងក្រោយក្រុមហ៊ុន Startup យើងទាំងខ្ញុំផ្ទាល់សូមអរគុណដល់ TSC ដែលបានបង្កើតនៅ program DSA នេះផងដែរដែលវាមើលទៅពិតជាល្អប្រសើរសម្រាប់ Startup គ្រប់រូបបាទសូមអរគុណ Startup គ្រប់រូបបាទសូមអរគុណOkay, so good afternoon, all the board judges and everyone here. I'm Vidya, the CEO of the Castech. But before I tell you what is Castech, first let me share you one story about my aunt. Last year, she had opened a small coffee shop at Phnom Penh around Santermuk. And this was her first business, so she needed to handle a lot of things, including having the staff manage the shop and also provide a good customer service to the customer inside the shop. Moreover, she also had a Facebook page to accept an order. And when her shop started getting more and more orders, that's the time that the problem started happening. The first problem is she needs many Facebook sales team to reply to customer, which the process is manually and repeatedly. Many customers ask the same question every day. Can I see the menu and how much of this? And it really takes a long time to close the deal. However, the salary is really high, so she can afford only 2 staff. And sometimes she had many customer chat at the same time, so the chat response rate to the customer is dropped down. Then the customer, they may not wait. They may leave and chat to another shop. Moreover, she also considered by using some technology, but she has no choice. Either pay a huge expense to build mobile application, website, or pay a high commission to order service. And because of this problem, that's why Castech here. Ladies and gentlemen, let me introduce you to a Castech. Castech is a B2B software or service business that offers solution by providing a chatbot ordering system to assist the shop owner to collect order automatically and simultaneously from the customer on their Facebook page. Not only that, we also provide a full-feature dashboard where the shop owner can manage the order process and the menu easily. And this is our product. By creating the menu, start ordering, and manage the order. So now let's see our quick demo.
All right, so just screenshot some main part of our dashboard to show our feature. Okay, so the first one is about the order part. So we provide a simple and convenient way to our shop to manage the order, which is the new order processing and done, along with the basic analytic. Also, the shop can manage the order easily without asking a technical person to manage the dashboard as well. And the second part is about product. The shop owner can create, edit, or update, or delete product easily without asking a technical person to change it. And it's really easy to do it as well. And the last one is we also provide a setting part where the shop owner also can fulfill their basic information. And for the first time, the shop can click on this button to click our Castech chatbot to their Facebook page. All right, so our target market are medium and large F&B business, retail shop and social seller who doing social media marketing and want to start using a chatbot with a low budget. And of course, those shops need to have a non-negotiable price product as well. So for the market size in Cambodia are around 640,000 shops, and however, our SAM only focus on who doing social media marketing. And we capture only Phnom Penh and Gadar province first with a 20% of it are 57,000. And this is our business model. Our business model is charged based on range of a unique user monthly that chat to their Facebook page. There is no commission. And we design with the 14 tier, and our client can grow along with our tier. And our go-to-market strategy is to provide freemium, 1 month free trial, and free of charge monthly when their unique user less than 25 a month. So this is tier 1 to 5. So from 0 to 25 is free, and 25 to 50 is just $15. So here is our current marketing strategy by doing Facebook ads, joint conference pitch, and also website launching as well. However, we also plan to do influencer marketing and also webinar to increase our brand awareness. And based on the last few months, we are about to capture 38 shops that believe in using our chatbot system. And from this shop, we can see that most of them are F&B business. That's why our initial market will focus much on them. So there's our competitor. They are possible to provide a chatbot ordering system, and some have order dashboard as well. However, most of them are chatbot builder platform, which means they need to build the flow of a chatbot for each shop manually and based on their requirement. Their goal isn't for chatbot ordering system. They are just a general FAQ, frequently asked question, or capture command order. That's why we come here to provide a suitable solution to our customer. So with the Castech, the business owner can start with us within a day with a big inflow and with affordable price. So our vision is to become a chatbot and analytics service provider, and our mission is to grow customer-centric business by saving their time and resource with a chatbot on their social media platform. And the last most important thing is that my ambition is to want to create an ecosystem rather than competition to provide more value to the shop in terms of data-driven decision making, since it's really important and critical part for the shop owner. That's why chatbot ordering system is just a starting point of it. And we cannot achieve all this vision and all this ecosystem without this team. We are a team with a diverse talent, a high commitment, innovative, and creativity. With this team, I'm about to show our product on different stage. And still, our inspiration as a team is to bring this technology into society to help all MSME to grow and increase Cambodia economy. And we believe that Cambodia can be one of a country that use chatbot technology to improve on e-commerce industry and other sector. And besides from our team, we also have great support where we have endless supply of young tech resources from KAT, our sales partner with 88 Digital, and advisory and networking from Weekly Room. So what we are looking for today is to get support and collaboration from all Bong restaurant, retail shop, and social seller to using our chatbot ordering system for 1 month trial for free. And with this support, we believe that all the business owners can focus more on their product, enhance their operation, and lift all the menu ordering service to Castech. So if you are looking forward to get automatically order with a full solution, look no further than Castech chatbot ordering system. And feel free to check our website castech.com and our Facebook page to see more information. Thank you so much. ចាសូមអរគុណដល់ក្រុមដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយជួយអង្គពិធីគណៈពេលនេះសូមបុគ្គលពេលវេលាទៅកាន់គណៈកម្មការរបស់យើងដើម្បីវេតម្លៃនឹងដល់បន្ទូសូមអរគុណ chatbot នឹងអាចប្រើជា voice បានអត់អូន បាទជំរាបសួរបង chatbot ហ្នឹងយើងអត់ទាន់ប្រើជា voice បានទេឥឡូវហ្នឹង So the person on the other side is a machine not a person right
អ្នកឆ្លើយជា app បាទបង ជា bot មែន ជា ជា bot មនុស្សទេ ជា bot ផ្ទាល់បាទ អូខេសំណួររបស់បងគឺតកតងលើរឿងhow do you acquire new users ព្រោះតាមតែបងដឹងហ្នឹង your competitor right now they are very dominant players I think thousands of users yes but how many months have you launched now from this data we are bought just only for 6 months for 6 months and you acquire 38 users yes and each user you make $15 per month no they pay us based on the tier of their choosings yeah can you explain a little bit detail in that chart tier 1 tier 2 I think yes is also so there is the tier that how the way we charge so for the first month we will give them a free trial to use our service and after the next month at the end of the day at the end of the month so we will check how many unique users they chat to their Facebook page we count the number of unique users it means that for one user they chat to their page they make an order 3 times in a month we also count as one and then at the end of the month we count those unique users and charge based on this tier oh so it's the number of the buyers yes successful orders not no, just asking questions the number of the user chat to their page even though it's not successful sale yes okay how about the one on Telegram is it also a bot answering the questions or someone yes so currently we just focus only on the Facebook Messenger right now since it's really dominate the market but we also plan to create an ecosystem where we can accept order from Messenger Telegram and other channel as well but currently only Facebook Messenger okay thank yes. you thank you បង អូនហើយបងចង់ឲ្យឯងបញ្យល់បងបន្ថែមទៀតតាក់ទងជាមួយនឹងdifferentiate ជាមួយនឹង competitor យើងណាហ្នឹងហើយព្រោះបងមើលអត់ឃើញ clear picture តាក់ទងជាមួយនឹង differentiate នឹងសោះហ្នឹងហើយហ្នឹងហើយហើយមួយផ្សេងទៀតតាក់ទងជាមួយនឹង how you convince ណាដោយសារតែ subscribe ទៅពេលឲ្យ business owner ដើម្បីគាត់ subscribe ដើម្បីគាត់ pay មកយើងហ្នឹង is very pain point មែនតើសម្រាប់ business owner អញ្ចឹងយុទ្ធសាស្ត្រអីដែលអូនឯងធ្វើដើម្បីប្រកាសថាគាត់អាចនឹងហើយ subscribe យើងអញ្ចឹងណាបាទអរគុណបងអូខេអញ្ចឹងតាក់ទងជាមួយចំណុច competitor ចង់ explain បន្តិចអញ្ចឹងកាលណាយើងនិយាយពី concept chatbot មួយវា broad មែនតើ and then there's some people said okay chatbot យើងដូច chatbot គេដែរហេតុអីមិនខុសគ្នាតើ Facebook Messenger chatbot នឹងយើងផ្ទាល់ខុសគ្នាដូចមិនដែរអញ្ចឹងណាអញ្ចឹងចំពោះ bot យើងទី1គឺ bot យើងអាចទទួលការ order បានមិនធម្មតា reply សំណួរធម្មតាទេយើងអាចទទួលការ order បានយើងមានជា add to cart មាន menu មាន dashboard ជូនពួកគាត់ហ្នឹងចំណុចទី1ដែល copy Facebook Messenger bot ទី2ចំណុចដែលយើង copy competitor របស់យើងមានន័យថាពួកគាត់ជា chatbot builder platform ទេមានន័យថាបើយើងជា restaurant owner ចង់បង្កើត bot សម្រាប់ទទួលម្ហូបយើងទៅ contact គាត់ដែលគាត់សួរ requirement យើង build some flow មួយគាត់ make some change agree មួយគាត់ then initialize មួយគាត់មិនជា service subscription service ដែលមាន automate សម្រាប់ Messenger សម្រាប់ F&B business ផ្ទាល់ឯងចំណុចទី3វិញតកតមួយ competitor ដូចសួស្ដី Cambodia ឬក៏ many competitor they are adopt the market right now 1000 people use ប៉ុន្តែ most of them គឺជា online seller ឯងឥឡូវគាត់ capture តកតមួយ capture comment order មានថាគេទិញគាត់តាម Facebook live គេតម្លាក់ comment គាត់ចាប់តាម bot ប៉ុន្តែ currently ពេលយើងទៅសួរ end user របស់គាត់ still have pain point ដោយសារអីគាត់អាចធ្វើអាហ្នឹងបាននៅពេលតែគាត់ Facebook live ឯងចុះបើគាត់ดู Facebook live customer chat to their inbox គឺអត់មាន messenger reply ដូចយើងទេឥឡូវចឹង that's why based on this pain point ដែលយើង come up idea នេះដើម្បី solve problem ជូនគាត់ even though ដូច F&B គាត់មាន Facebook live ក៏ដោយក៏គាត់អាចទទួល order automatically បានដែរ yes I hope I answer your question បង okay thank you boss okay how to convince the new users okay so for this part currently that's what okay so before I answer this question, based on this data, you can see that most of our clients is the F&B business. So when we go to them, the first problem they say to us is that it's not about the budget, it's not about the app or website, but it's about commission. It's so high for them. That's why we come here not to make them as our customer, but to collaboration. It means that they have a Facebook Messenger, they do their marketing, but their sales channel not from Facebook.
That's why we go to them to collaborate, to enhance their channel from the Facebook Messenger. The first point. The second is that about data-driven decision making. We talk with them that data is really important. And even though they get some order from their phone call, although also there are some messenger, but they're not about to track those data, such as the phone number, the location, the public information is really important. So we are about to help them also in terms of data-driven decision as well. So at the end of the day, if they want to make some campaigns, for example, like what is the Christmas season that male gender from age 20 to 25 most likely to buy. So when they can get those data, they can do the marketing campaign effectively. Yes, that's why we come here to explain those to our customer. We can capture them. Yes, thank you, Bong. Tí mũi nhầm chăng ao ổn chui clarify tẹt tông từ năng rương tier để dương charge chứ nè dương vậy vì mà pay PM từ đó 50 dương charge $10 unique user strength best lời kì nhiều để chat in rưu dạng mấy đại này. Yes, but Bong tẹt tông cho mỗi unique user này dương cất nơi pay tại customer mà account chat cho their page hay chat bỏ những reply cho the people. Dạไปขนมมวยไข่ Okay. Dạยัง charge for monthly subscription. So based on customer using your platform, I mean based on customer access through your platform to the vendors or whoever seller, right? It's not our platform. It's mean our chatbot connect to their page and they access to their page. Okay. And then our chatbot reply to them. Okay. Yes. Okay. So I if I'm not wrong, you know, when I look at your vision, you want to move to a really a full e-commerce platform, right? Wait, let me. Yes. So from this vision, we are not going to be a big e-commerce platform, but we are going to be a part of the e-commerce to enhance the process of ordering. Okay. How do you enhance? Because when I look at the current markets, so right now I'm sure many other players they want to migrate for those social seller on Facebook into the a e-commerce platform like Alibaba's or Taobao, right? But it's a very difficult right now. So to me, when I look at the current business, you need to give them some tool to access. One. Second, how are you going to integrate with the payment gateway? And if you can walk me through to a customer journey. I know you have whether it's live or not with the 3 players for the payment gateway. Can you walk me through, let's say, if I were the customer and I want to buy something on one of your partners, and how can I access and how can I make payments? Can you walk me through very briefly for the customer journeys for the payments? Yes, okay, thank you, Bong. So I would like to answer the first question first. Yes, as you know, like the e-commerce is really difficult in Cambodia. Many players try to make e-commerce like Amazon, Alibaba in Cambodia, but it's not possible yet regarding some payment or delivery or many factors. But we are come here like we not try to make a big e-commerce, but we try to adapt on each channel like Facebook Messenger, Telegram, or any other channel. If they are possible a big e-commerce, we are about to integrate with them so that all the shop will be benefit to gather more information, more order from each channel as well. And regarding about what is our customer journey, how it's processed, and what is about the online payment integration. So I can talk about this. Let's not skip the slides. We have a short time. Okay, so the first one is that the end users need to go to their Facebook page, the shop Facebook page. They click on the inbox messenger, and then we will have pop up like a hello or hi or get started. So when they click hello, hi and get started, we will say, okay, hello, what do you want to do? Then we have 2 options for them, either start ordering or customer service. So start ordering means that our chatbot will reply based on our menu or category. But customer service, it means that some people, they may want to apply the CV, they want to chat to the admin directly, not about the ordering. We are also possible to do it as well. And when I click on the second button, the chatbot will stop. Okay, so focus about the ordering. So about the ordering part, the first, when they go, we will give them select the category based on the menu,
And then when they select a category, we will have a menu based on the unique price, like SML for the drink, or big or small for the plate. And after that, when they select all those menus, we add to cart. So the last thing is that about the integration, how it works. So the Facebook also allow with the web integration. So it's not only directly on the messenger, but also have pop-up web as well. So those pop-up web is like another website as well that we can integrate with other delivery service or other payment as well. That's a really unique for the add-on on above or the messenger. Yes, and the rest will be the same, just add to cart, check out, and confirm the order. And then it will give two notifications. The first on Telegram to notify the shop. The second on the dashboard to show the cashier who handle the order. Yes, that's the brief about the whole journey. Yes. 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 I got it. Yes, I got it. Okay, can I add on this question? Okay, so yes, so about this conversion is really a critical for us as the customer. That's why we differentiate between a normal user chat to us and complete user. And every month when we talk to the customer, our goal is to conversion, about the conversion, how much the end user, the new user adapt with our chatbot and can complete the order. So based on the number of the user chat to their page, is based on their marketing campaign. And also we also have a marketing campaign to help them to have more users to chat to them. But based on the conversion, like 100 users chat to them and 80% of it will be order. That is our KPI that can convince the user that if you don't have us, you will a lot of busy to reply the customer, and sometimes you may lose the order. That's really a key critical KPI for us to do it. Yes, thank you. ចាសូមអរគុណដល់ក្រុមទី7ដែលបានធ្វើបទបង្ហាញរបស់បាយនិងសូមអរគុណដល់គណៈកម្មការដែលបានសួរសំណួរចម្លើយចាគណៈពេលនេះសូមគោរពអញ្ជើញក្រុមទី8ក្រុមចុងក្រោយគេឡើង Society is an online community where students can ask, share, and exchange knowledge either anonymously or publicly. And Society also provides several special features such as upload, download, anonymous mode, and rewarding system that differentiate us from other platforms out there. Society was originally just a final year project with a group of 3 members, and then we got a chance to talk with our current members to discuss about this. And after a lot of discussion, we came to the conclusion that this could be a potential startup in the future. And even those our team members currently have their job during the daytime, we still keep our connection strong and still make time during the night to make this project going forward. What inspired us to join DSA is that DSA provides us an opportunity to learn, explore, and validate our startup at early stage. And DSA also gives us a chance to show this idea to public. After joining this program, we have seen ourselves improve a lot in terms of hard skill and soft skill, and we have explored things that could have been hard to discover. And we will continue to execute our plan according to our milestones since we already got our results. And lastly, we would like to thank to Digital Startup Center that organized this program that allow us to learn and explore our startup and brings this idea to the public. And brings this idea to the public. Good afternoon, everyone. And I would like all of you here to think of the hardest decision of your life right now, whether choosing your major, choosing your career, or even choosing your path of life. And how did you make those decisions? Did you follow your friend? Did you follow your parent, or did you follow yourself?
some people may not make a good decision, and Warren Buffett once said that good decision come from experience and information. And today I'm going to tell you a story about Bokpa. Bokpa is a young high school student, and she about to graduate from grade 12. And currently she's struggling choosing her major because she does not have any experience and information. Most importantly, she doesn't know anybody to ask. And on the other hand, university who got all those information but cannot share it to those who need it because of their traditional marketing strategy such as Facebook and other platforms because it is too competitive for them. That's why today I want to introduce to you Society. Society is an online community where students can ask, share, and exchange knowledge either anonymously or publicly. Then Bokpa found Society. Bokpa can ask about her problem on our platform, and those who have experience and have information can answer them on our platform. Most importantly, university can also share their information on our platform as well. And what's surprising is that those information is not just provided to Bokpa, but also provided to those who have the same problem as Bokpa as well. This is our current look, similar to Facebook, right? Yes, but except that we have voting system that keeping our information precise, and we focus only on knowledgeable content only. And we also extend our reach to mobile users as well, because we know that high school students, they may not have their own laptop. So with just their smartphone, they can access to all the information on our platform. And this is what differentiates us from other platforms out there. We focus on two things: precise information and knowledgeable. We target two types of users. The first one is normal user, including high school student, university student, instructor, and professional. And SME, we focus on bookstore, library, university, and those SME who want to target young learner. And this is our market size, which we separated into three categories, including university instructor, university and private school, and student, both high school student and university student. This is our expectation of getting those users. We aim to get around 100,000 registered users at 5th year. And to achieve this goal, we have three marketing strategies. The first one is school. We're going to cooperate with them and promote our information on school information board. We're going to organize workshops based on demanding topics, and we're going to share scholarship program as well. And we also use social media. We will consistently share valuable content on our social media based on the timeline. For example, in December, we're going to share content related to grade 12 examination only. And the last one is influencer. We're going to cooperate with them and ask them to shout out us on their channel, and we're going to use Instagram and Facebook story as well. We also have reached out to several influencers already, and already established with one influencer. His name called Zello. He is one of the biggest influencer on TikTok, and you know that high school students, they love TikTok. And here is our traction from last month. We got more than 130 visitors monthly. We got 44 returning users. We got 90 registered users. And we got average engagement time of 4 minutes and 29 seconds. Let's take a look at our revenue stream. We separate it into two. The first one is for university and private school. We have advertisement and partnership, and another two is for normal user, which we have subscription and rewarding system. Let's talk about each one of them. Advertisement package, we've separated into three packages that start from $99 per month to $299 per month, which have different advantage for the SME. And another one is for those SME who want to take out more advantage out of our platform. They can partnership with us, which costs around $1,500 per year, which have one verified channel, one online group for their audience, and one monitoring dashboard for analyzing their data. And this is our rewarding system. To let other users show their appreciation to other users on our platform, we let them buy the digital reward and give it to other users on our platform. And the receiver will get 85% of the reward value, and another 15% will go to society. And the last one is subscription.
user can subscribe to any instructor on our platform, or we can call them Sositian. What Sositian have to do is to provide the exclusive content to their subscriber. And subscriber have to pay subscription fee monthly, and Sositian will get 15% of that, and another 85% will go to Sositian. And this is our estimation 5 years ahead of time. We're going to aim get 150,000 at 5th year, and we're going to have a break-even point in 2 years and 3 days. And we also analyze our expense 5 years ahead as well, but we're going to spend around 10,000 at first year and around 60,000 at 5th year. Let's meet our team. Our team comes from a different background with different skills, yet we have the same goal. And thanks to their talent and hard working, we have come to this far. And what's next for us? Currently, we already published our beta version, and we are going to officially launch our website on Jan 2022. We're going to seek for partnership on May 2022, and then we're going to implement rewarding system on June 2022, and this year we're going to implement machine learning to detect sensitive posts on our platform. And we are looking for 20,000, which change with 20% of our company, to push our product to its best. And thank you. ចាសូមអរគុណដល់ក្រុម Sensitive នៅក្នុងការធ្វើបទបង្ហាញយ៉ាងក្បោះក្បាយក្នុងគណៈពេលនេះដែរនាងខ្ញុំសូមគោរពអញ្ជើញដល់គណៈកម្មការកិត្តិយសយើងទាំងអស់សួរសំណួរទៅកាន់ក្រុម Sensitive ចាសូមគោរពអញ្ជើញ Hello ចាអរគុណច្រើនអូនអញ្ចឹង Sensitive គឺជា social media សម្រាប់ថ្នាក់ទី 9 ទី 10 11 12 correct No, but it's for all students in the Cambodia, from high school to university, to exchange their knowledge with each other. Okay, so high school plus university to exchange knowledge. Yeah. ហេតុអីបាននរណាគិតថា other platform អត់ទាន់ serve purpose ហ្នឹង Because the other platform they serve for like entertaining rather than educational purpose. Okay, so that means your platform must offer something that other platform cannot offer. អញ្ចឹងអ្វីដែល platform ផ្សេងអាច offer អាចឧទាហរណ៍ a few things បានទេ Sorry បងសុំ content បែបណាដែល other platform cannot offer and you can ទីមួយគឺព័ត៌មានបែបដែល share ពី experience ពីការងារឬក៏បទពិសោធន៍ផ្សេងៗទៅសិស្សដទៃទៀតនៅលើ platform របស់យើងមួយទៀតយើងមាន feature ដែល differentiate from other គឺ feature ហ្នឹង called upload download that keep our information precise because other platform they does not have that, and all the false information are out there and they other user cannot do anything about it, but on our platform everybody have the power to delete those false information from the platform. I think on Quora, for example, they have that option, right? They vote for the best answer, something like that. Yes, on Quora we have that, but the information is not relevant to a Cambodian young student. All right, so it means that your product is unique because of the content that is produced by the user. Yes. ចឹង other platform អត់ទាន់មានអញ្ចឹងយើងមានអញ្ចឹង to understand more about your user បងចង់ដឹងថា recently the top performing post top 3 or maybe top 5 or whatever that you can give គាត់និយាយអំពីអីដែលកូនសិស្សគាត់អាចរកកន្លែងផ្សេងបានគាត់ត្រូវទៅនឹង ទីមួយគឺ about career about major at university, which on other platform like Facebook we cannot ask about that if we want to ask about that unless we have friend with other that person or senior something like that. And ទី2គឺ experience about technical thing គឺ technical thing គឺយើង ask នៅលើ other platform គឺវាអត់មានអ្នកឆ្លើយទេព្រោះថាភាគច្រើនគឺបើសិនជាយើង share ជារបៀប meme គឺមានអ្នក share មានអ្នក comment មានអ្នក like តែបើសិនជា share ជារបៀបថា technical thing គឺវាអត់មានអ្នកនេះទេអ្នក engage ទេ Okay អញ្ចឹងមួយខែយើងមាន visitor ល្បាក់ 130 អ្នកតើប៉ុន្មានអ្នកជាអ្នក answer the questions ប៉ុន្មានអ្នកជាអ្នកសួរ do you have that number we do not have the exact number of that. Okay, last question. តើ platform របស់យើងអីគេដែលជា component ដែលជា sticky ដែលធ្វើឲ្យ people want to come back. You know in Facebook they hack your brain. So you go back again and again for sometimes just scroll and 4 hours, 3 hours gone. But
for your platform, what are the sticky components to get people to come back? Oh yeah. I'm not saying you should do like Facebook, it's bad. Yeah. But something that people want to use, want to come back. What makes people want to come back is our platform. We always listed new knowledge, new information that shared by other users. And if they want to gain more different knowledge, they can come to society and scroll and get different opinion, different knowledge from our platform. From that. Yes, through notification. សូម add on បន្ថែមបងហើយនៅក្នុង society របស់ពួកយើងមានជា category content អញ្ចឹង each content ពួកគាត់អាចដាក់ជា topic ជា content របស់ពួកគាត់ហើយអញ្ចឹងវាទៅចូលក្នុង category មួយៗហើយអញ្ចឹងទៅអ្នកដែលប្រើប្រាស់ society ពួកគាត់អាចចូលហើយគ្រាន់តែ search តឈ្មោះ topic ទៅក៏ចេញមកអញ្ចឹងធ្វើឲ្យ convenient សម្រាប់ user ពួកគាត់ក្នុងការប្រើប្រាស់ហើយមួយវិញទៀតយើងមានជា ranking system ដែលពួកគាត់បើសិនជាពួកគាត់មាន engagement ច្រើនឬក៏ពួកគាត់បាន upvote downvote ច្រើនអញ្ចឹងពួកគាត់អាចខ្លះជា top ranking អញ្ចឹងពួកគាត់អាចនឹងមានបែបជាខ្លះជា famous one នៅក្នុង society អញ្ចឹងហើយពួកគាត់អាចទទួលបាន rewarding system ពីអ្នក user ផ្សេងៗបាន Hello, I have two questions. One, I'm getting a little bit confused. Your platform. I don't know what you are trying to sell, and what kind of solution, because the business it doesn't really address either or the student and also for those SME who are looking for recruiting a fresh graduate. So that is question number one. You need to, after listening all the presentation, I'm not very sure in terms of what would be your key selling message. Second question, when I look at the financial revenue that you were projected, based on what? Because you are selling package. So which package that you focus? Because you start at 99 all the way up to 299, right? How did you come with this revenue projection? Maybe you don't need to give me a detail, but I want to understand a basic. How did you come up with this revenue projection? platform របស់ពួកខ្ញុំផ្ដល់ជា service បែបជាថាសិស្សពួកគាត់អាចចូលសួរនិងឆ្លើយសំណួរនៅក្នុងហ្នឹងអញ្ចឹងទៅសម្រាប់ពួកខ្ញុំគិតថានៅក្នុងឆ្នាំទី1ពួកខ្ញុំដោយសារតែ platform របស់ពួកខ្ញុំជាបែបជា customer base ជា service base អញ្ចឹងទៅពួកគាត់revenue stream របស់ពួកខ្ញុំក៏តាក់ទងជាមួយនឹង customer ដែរបើសិនជាពួកខ្ញុំអត់មាន customer ពួកខ្ញុំក៏អត់មានបានទទួល revenue មកបានដែរឧទាហរណ៍ថាពួកខ្ញុំមានបែបជា advertisement អញ្ចឹង advertisement របស់ពួកខ្ញុំគិតថាពួកខ្ញុំអាច integrate បានអាចទទួលបាន benefit ពី advertisement ហ្នឹងអាចក្នុងឆ្នាំទី2បើសិនជាពួកខ្ញុំមាន user ប្រើប្រាស់ច្រើនប៉ុន្តែបើសិនពួកខ្ញុំអត់មាន user ប្រើប្រាស់ច្រើនក៏ពួកខ្ញុំអត់ទទួលបាន revenue stream មួយនឹងដែរ That's why បានពួកខ្ញុំ come up with the short term one មាន subscription fees តែតើជាមួយ subscription fee ហ្នឹងគឺពួកខ្ញុំនឹង engage ជាមួយនឹងខាង instructor ឲ្យពួកគាត់បែបជា create ជា content នៅក្នុង society ហើយបើសិនជាគាត់អាចមាន content ធម្មតានឹង exclusive content one អញ្ចឹងសម្រាប់ជា exclusive content one បើសិនជាសិស្សពួកគាត់ចង់បាន exclusive content ពួកគាត់ត្រូវបង់ជា subscription fee ទៅដល់គ្រូអញ្ចឹងពួកខ្ញុំអាចទទួលបាន revenue stream ពីចំណុចហ្នឹងមួយទៀត Then I like to challenge in terms of this is very important because you were projected to break evens for the year 2 and year 3. So when I look at the revenue stream which is coming from one which is the advertising package and also the second revenue generated from partnership. I mean, with these two commercial offer, which one would you believe to drive the revenue? Just for me, I think advertisement we try to for revenues more than partnership because partnership is mostly target for the university and for state school or for the private school. Sorry, for the private school, and we just
want to make we just want to make the school provide more information on our platform by we try to provide more function to the school to promote themselves on our platform to the right markets. Okay, one last follow-up question. You were saying that the main revenue generation coming from advertising package. How did you drive this customer? Because you know, if I were the SME or a customer, I have to make sure that every dollar that I spend to generate more customer to visit my site, right? But since you are a startup, and you know, in order for me to spend like, let's say $99 a month as a gold package, how would you, convince me to subscribe your gold package? So on this point, just imagine that if you try to do the boosting on our Facebook, and then you spend, for example, only one post, you spend $100, and you get only around 10,000 reach or around 5,000 engagement. But on our platform, we will gain more because our platform we has the right, I can say the right target audience. If we compare to Facebook, Facebook they has the mass audience, but it's not the right target for our target SME too. Maybe I took all the way because this is very interesting. I spend money on Facebook advertising as well to boost up the page, right? And you were saying that Facebook would not give you the right target market, right? I think, I'm not saying that you were wrong, but before you spend on Facebook, they will ask you to select what type of business, what type of customer segment, and what type of industry and category that you want to, to spend and reach, right? Yes. So that's good about Facebook. And you were saying that you are, better than Facebook to boost up the page. You need to tell me, you need to convince me, because if I were the customer, before again, like I said, before I make any spend on the advertising on social media, I need to make sure that I maximize my spend in order to get the reach. Okay, thank you for the question. I think the Facebook audience, we can select it, but it's not a guarantee that the type of user that we select is correct, because most users, they can put their profile like I am a student, but they are not. Sometimes they are already graduate and they type still student. But for our platform, we guarantee that our user is for those who crave for knowledge, who is a learner. That is what we guarantee that our user are. And for other platform, if students, some students they are not really like crave for knowledge. They are just student. They just normal student, something like that. Chaសូមអរគុណដល់គណៈកម្មការនិងក្រុមសិស្សធីផងដែរបន្ទាប់ពីបានស្ដាប់នៅកិច្ចបង្ហាញរបស់ក្រុមធុរកិច្ចថ្មីទាំង8នេះហើយគឺដល់ពេលដែលពួកយើងកំពុងតែតឹងរង់ចាំប៉ុន្តែគណៈពេលនេះគឺដល់ពេលដែលគណៈកម្មការកិត្តិយសរបស់យើងត្រូវដាក់ពិន្ទុជូនក្រុមធុរកិច្ចថ្មីនីមួយៗផងដែរចាដូច្នេះសូមក្រុមការងារអញ្ជើញគណៈកម្មការកិត្តិយសរបស់យើងទៅកាន់បន្ទប់ VIP សម្រាប់ដាក់ពិន្ទុផងដែរចាសូមគោរពអញ្ជើញ ខ្ញុំឈ្មោះនីតាជាស្ថាបនិករបស់ Bedroom យើងមានគ្នា6នាក់ដែលសិតតែជានិស្សិតឆ្នាំទី1នៃវិទ្យាស្ថានបច្ចេកវិទ្យាការីរុំทีมពួកយើងមាន3នាក់ជាខាងជំនាញស្ថាបត្យកម្មនិង2នាក់ទៀតខាងជំនាញ Software Engineering ម្នាក់ខាង Customer Service អ្វីដែលជំរុញឲ្យពួកយើងចូលរួមកម្មវិធីសហគ្រាសធុនតូចនិងមធ្យមពីព្រោះថាយើងឃើញថានេះគឺជាឱកាសមួយដែលពួកយើងអាចអភិវឌ្ឍនៅកម្រិតអាជីវកម្មរបស់យើងឲ្យទៅចូលទៅក្នុងទីផ្សារបានហើយធីមពួកយើងបងឡើងដំបូងឡើងគឺយើងចាប់ផ្ដើមពីបច្ចេកសាលាហើយបន្ទាប់ពីការធ្វើការមួយគ្នាលើបច្ចេកសាលាច្រើនដងពួកយើងឃើញថាម្នាក់ៗតែងតែមានសមត្ថភាពនិង
ការយល់ដឹងខុសៗគ្នាអញ្ចឹងយើងឃើញថាអញ្ចឹងវាពិតជាមាន potential សម្រាប់ project ផងយើងអញ្ចឹងពួកយើងក៏សម្រេចថាធ្វើការជាមួយគ្នាហើយពួកយើងជាទូទៅមិត្តគ្នា2ទៅ3ដងសម្រាប់ follow up ការងារផងយើងក៏ដូចជា feedback ទៅលើការងារយើងដើម្បី improving as well នៅពេលដែលចូលរួមកម្មវិធីពន្លឺអាជីវកម្មសហគ្រាសធុនតូចនិងមធ្យមខ្ញុំឃើញខ្លួនឯងថារៀនបានច្រើនពីកម្មវិធីនេះដែលយើងមាន senior ដែលគាត់នៅមានបទពិសោធន៍ច្រើននៅក្នុងវិស័យ start up ហ្នឹងគាត់បានចែករំលែកចំណេះដឹងគាត់ទាក់ទងទៅនឹងការធ្វើអាជីវកម្មអញ្ចឹងខ្ញុំអាចយល់ដឹងបន្ថែមក៏ដូចជាអភិវឌ្ឍនៅកំណើនអាជីវកម្មខ្ញុំរួមជាមួយគ្នាដែរគឺខ្ញុំទទួលបានជំនាញទុនមួយចំនួននៅពេលឆាប់កម្មវិធីមួយនេះពួកយើងនៅតែបន្តអភិវឌ្ឍនៅកំណើនអាជីវកម្មផងយើងដែលយើងនឹងផ្ដល់ដំណោះស្រាយទៅដល់អតិថិជនឲ្យមានការប្រសើរជាងមុននិងមានភាពច្នៃប្រឌិតជាមួយនឹងដែរយើងនឹង getting more ready ក្នុងការដាក់ product ផងយើងក៏ដូចជា service ផងយើងនៅក្នុងទីផ្សារផងដែរអរគុណជំរាបលា បាទជំរាបសួរបាទខ្ញុំបាទប្រយុទ្ធជាស្ថាបនិករបស់ក្រុមហ៊ុន Home App Home App គឺជា online platform មួយដែលអាចអនុញ្ញាតឲ្យភ្ញៀវក៏ដូចជាខាងបងក្នុងវិស័យសំណង់ស្វែងរកនៅសម្ភារៈសំណង់ក៏ដូចជាជាងជំនាញក៏ដូចជាអ្នកជំនាញផ្សេងៗជាច្រើនទៀតនៅក្នុង app របស់ពួកយើងក៏ដូចជា website របស់ពួកយើងបាទពួកយើងមើលឃើញថាពួកយើងមានចំណុចខ្វះខាតជាច្រើនដែលពួកយើងត្រូវការបំពេញបន្ថែមដូចជារបៀបនៃការគ្រប់គ្រងក្រុមជាពិសេសគឺតាក់ទងជាមួយនឹងការ improve ទៅលើកម្រិតអាជីវកម្មក៏ដូចជាតាក់ទងជាមួយនឹង network សារតែយើងមើលឃើញចំណុចធំទាំងអស់នេះបានយើងគិតថាការចូលរួមជាមួយនឹងកម្មវិធី DSA ពិតជាអាចជួយពួកយើងបានខ្ញុំមើលឃើញថាមុននឹងក្រោយការដែល team Home App ពួកខ្ញុំចូលរួមក្នុងកម្មវិធីហ្នឹងពិតជាធ្វើឲ្យពួកខ្ញុំមានការផ្លាស់ប្ដូរបានច្រើនមែនទែនកម្មវិធីហ្នឹងគេបានជួយត្រួសត្រាយនៅកម្រិតរបស់យើងតើកម្រិតរបស់យើងហ្នឹងស៊ីជម្រៅបានប៉ុណ្ណាតាក់ទងជាមួយនឹងកម្រិតអាជីវកម្មរបស់ពួកយើងហើយទី2តាក់ទងជាមួយនឹង problem solving គឺបានបង្រៀនរបស់យើងតាក់ទងជាមួយនឹង mindset របស់ពួកយើងថាតើតាក់ទងមួយ problem solving ហ្នឹងតើរបៀបនៃការគិតហ្នឹងតើយើងគិតបែបណាអញ្ចឹងហើយចំណុចទី3គឺយើងទទួលបាន network ច្រើនដែលយើងស្គាល់ជាមួយនឹងអ្នកនៅក្នុងវិស័យ business របស់យើងច្រើនសម្រាប់លទ្ធផលបើសិនជាពួកខ្ញុំចាញ់ឬក៏ឈ្នះពួកខ្ញុំនៅតែធ្វើម៉េចឲ្យ Home App នៅតែដំណើរការទៅមុខដោយសារខ្ញុំយល់ថាគោលគំនិតក៏ដូចជាគុណតម្លៃរបស់ Home App ពិតជាអាចជួយក្នុងសង្គមក៏ដូចជាអ្នកនៅក្នុងវិស័យសំណង់បានច្រើនអញ្ចឹងពួកខ្ញុំនឹងព្យាយាមធ្វើម៉េចដើម្បីឲ្យ Home App របស់យើងដំណើរការទៅមុខពួកខ្ញុំពិតជាមានអារម្មណ៍អរគុណមែនទែនសម្រាប់កម្មវិធី DSA program ដែលផ្ដល់ឱកាសឲ្យពួកខ្ញុំបានចូលរៀនសូត្រពីបទពិសោធន៍ជាមួយនឹងអ្នកដែលមានជំនាញច្បាស់លាស់នៅក្នុងកម្មវិធីជាពិសេសគឺបានជួបជាមួយនឹង mentor ផ្ទាល់ដែលគាត់សុទ្ធតែជាអ្នកមានជំនាញហើយក៏ដូចជាមានបទពិសោធន៍ផ្ទាល់ជាមួយនឹង business ផ្ទាល់ខ្លួនរបស់ពួកគាត់ហើយពួកខ្ញុំពិតជារៀនសូត្របានច្រើនពីពួកគាត់តាក់ទងជាមួយនឹងបទពិសោធន៍របស់ពួកគាត់អញ្ចឹងណាជំរាបសួរបាទខ្ញុំបាទឈ្មោះ Lai Villa ជានាយកប្រតិបត្តិក្រុមហ៊ុន Digital Tech ហើយពួកយើងមានសហសមាជិកចំនួន5នាក់រហូតមកដល់បច្ចុប្បន្នយើងមានរហូតដល់16នាក់ជាសមាជិកក្រុមរបស់យើងទាំងអស់ Digital Tech មានគោលបំណងក្នុងការចូលរួមជាមួយកម្មវិធី program DSA នេះគឺដោយសារតែយើងចង់អភិវឌ្ឍក៏ដូចជាពង្រីកសកម្មភាពអាជីវកម្មក៏ដូចជាធ្វើឲ្យ team របស់យើងរីកចម្រើនដើម្បីឲ្យក្រុមការងាររបស់យើងមានភាពរឹងមាំជាងមុននៅពេលដែលពួកយើងបានចូលយើងបានសិក្សា team របស់យើងបានរៀនសូត្រពី program រៀនសូត្រពី mentor ក៏ដូចជារៀនសូត្រពីគ្រូបង្គោលក៏ដូចជាអ្នកបង្ហាត់បង្ហាញតាមផ្នែកក៏ដូចជាតាមវគ្គក៏ដូចជាតាមសប្តាហ៍នីមួយៗពួកយើងបានយកមេរៀនក៏ដូចជាយកអ្វីដែលយើងបានសិក្សានោះមកអភិវឌ្ឍចំណុចខ្វះខាតរបស់ក្រុមពួកយើងដើម្បីឲ្យពួកយើងរីកចម្រើនក៏ដូចជាពន្លឿននៅសកម្មភាពអាជីវកម្មពួកយើងកាន់តែល្អជាងមុនទោះបីក្រុម Digital Tech ទទួលបានជ័យជំនះឬក៏មិនទទួលបានជ័យជំនះជាក់ស្ដែងពួកយើងបានឈ្នះក្នុងចិត្តខ្លួនហើយបានន័យថាពួកយើងបានចូលរួមមកដល់វគ្គចុងក្រោយគឺពួកយើងបានអាចនិយាយបានថាពួកយើងជាក្រុមដែល
គណៈកម្មការបានជ្រើសរើសហើយគ្រាន់តែឲ្យយើងប្រកួតប្រកាសជាមានអ្នកលេខ1លេខ2លេខ3អញ្ចឹងទោះបីបានលេខ1លេខ2លេខ3ក៏ដោយឬមិនបានក៏ដោយក៏ពួកយើងនៅតែបន្តសកម្មភាពអាជីវកម្មរបស់ពួកយើងក៏ដូចជាពួកយើងនៅតែពង្រឹងសមត្ថភាពក៏ដូចជាពង្រីក team របស់ពួកយើងឲ្យកាន់តែធំក៏ដូចជាបម្រើសេវាកម្មប្រជាជនឲ្យបានកាន់តែល្អអូខេជាចុងក្រោយអរគុណសម្រាប់team Digital Startup សង្ឃឹមថាបន្ទាប់ពីក្រុមពួកយើងក៏ដូចជា8ក្រុមពួកយើងចុងក្រោយនេះបានចប់វគ្គសង្ឃឹមថាមានសមាជិកក៏ដូចជាមាន team ផ្សេងទៀតចូលរួមជាមួយ Digital Startup បន្តទៀតដើម្បីឲ្យប្រទេសកម្ពុជាយើងទាំងមូលរីកចម្រើនទាំងវិស័យឯកជននិងវិស័យរដ្ឋាភិបាលដើម្បីសហការគ្នាដើម្បីជួយពង្រឹងសកម្មភាពក៏ដូចជា economic របស់ប្រទេសកម្ពុជាយើងដើម្បីឲ្យពួកគាត់ក៏ដូចជាពួកយើងទាំងអស់គ្នាកសាងប្រទេសរួមគ្នាស្ដីខ្ញុំឈ្មោះសេរីរតមកពីខាងក្រុមហ៊ុន Startup Coin Cloud ដែលយើងមានចក្ខុវិស័យនិងគោលដៅជួយពង្រឹងវិស័យ Cloud Computing នៅប្រទេសកម្ពុជាក៏ដូចជាជួយអតិថិជនដើម្បីឲ្យគាត់អាច hosting app និង website របស់គាត់ឲ្យដើរយ៉ាងរលូននិងគ្មានភាពរអាក់រអួលជារៀងរាល់ថ្ងៃសមាជិកក្រុមរបស់យើងគឺបំពេញកាតព្វកិច្ចរៀងៗខ្លួនដែលយើងបានចាត់ចែងតាំងពីដើមមកប៉ុន្តែ at the end of the day គឺយើងពិភាក្សាគ្នាដើម្បីស្វែងរកយុទ្ធសាស្ត្រដើម្បីឲ្យ Startup យើងអាច grow បានទៅមុខទៀតកត្តាដែលជំរុញឲ្យខ្ញុំ join នៅកម្មវិធី DSA program គឺពួកយើងអាចរៀនបាននូវចំណេះដឹងពី trainer ក៏ដូចជារៀនពី startup ផ្សេងៗទៀតនិងបង្កើត network នៅក្នុងកម្មវិធីនេះកម្មវិធី DSA program អាចជួយឲ្យពួកយើងបានទទួលបានចំណេះដឹងជាច្រើនពី trainer តែ clear ដែលខ្ញុំចាំមិនភ្លេចនោះគឺពី trainer របស់ពួកយើងនោះគឺស្រាប់គួរតែ partner ជាមួយគ្នាជាងការ partnering ជាមួយនឹងក្រុមហ៊ុនធំៗដែលពួកយើងអាចនឹងចំណាយពេលច្រើនដើម្បី build trust ពីក្រុមហ៊ុនធំៗវាស្ដាប់មកទៅវាជារឿងធម្មតាប៉ុន្តែវាជាការបញ្ញអារម្មណ៍មួយដល់ startup តូចៗដែលភាគច្រើនគាត់តែងតែភ្លេចនៅគ្នាឯង startup តូចៗហើយចាប់យកនៅក្រុមហ៊ុនធំៗបន្ទាប់ពីបញ្ចប់កម្មវិធី DSA program នេះទៅពួកយើងនឹងមានបំណងជួយចែករំលែកនៅចំណេះដឹងដែលយើងមាននោះគឺការ hosting app និង website ទៅដល់ startup ដើម្បីឲ្យពួកគាត់អាច build product មួយដែលខ្លួនឯងនិងមាន company profile ផ្សព្វផ្សាយទៅកាន់ទីផ្សារអរគុណសួស្តីពួកយើងមកពីក្រុមអនុសាសន៍ពួកយើងជាសេវាកម្មដែលផ្ដល់នូវបច្ចេកវិទ្យា recommender system ទៅដល់ Digital Startup និង SME ដែលអាចជំរុញឲ្យពួកគាត់យល់ដឹងអំពីធុរកិច្ចរបស់ពួកគាត់កាន់តែច្បាស់ជាងមុននិងអាចបង្កើនទំនុកចិត្តពីអតិថិជនរបស់ពួកគាត់ពួកយើងចូលរួមក្នុងកម្មវិធី DSA ពីព្រោះយើងចង់បង្កើននូវចំណេះដឹង network និងធនធានដែល Digital Startup Center អាចផ្ដល់ឲ្យយើងបានដើម្បីជំរុញការអភិវឌ្ឍរបស់ធុរកិច្ចរបស់ពួកយើងឲ្យបានកាន់តែល្អជាងមុនបន្ទាប់ពីកម្មវិធី DSA យើងនឹងយកចំណេះដឹងនិងធនធានទាំងនេះដើម្បីអភិវឌ្ឍនិងជំរុញការដំណើរការរបស់ធុរកិច្ចរបស់ពួកយើងឲ្យបានល្អប្រសើរជាងមុនHello, my name is Andres. I'm founder of Etical, and this is our team. Our team has many different skills and experiences. About how we form our team, I came to Cambodia last year. Here I met Ronnie. Also before, I know already Kirsti, one more team member who cannot join us today because she's in Europe. កត្តាដែលឲ្យពួកយើង join នៅក្នុង DSA program ទី1ពួកយើងអាចជួប mentor ដែលគាត់ពោរពេញដោយសមត្ថភាពនិងចំណេះដឹងនៅក្នុងខ្លួនហើយពួកយើងអាចស្គាល់ច្បាស់ពីអាជីវកម្មរបស់ខ្លួនហើយជាពិសេសទៀតគឺពួកយើងអាចនឹងមានឱកាសជួប investor ដែលមកពីក្រៅជួយដល់ពួកយើងចា៎នេះខ្ញុំសូមអរគុណទៅដល់ Digital Startup Center ដែលបានបង្កើតកម្មវិធីនេះឡើងហើយបន្ទាប់ពីយើងបានសិក្សារៀនក្នុងរយៈពេលប្រហែលសប្តាហ៍នេះកន្លងមកជាមួយនឹង mentor ដែលគាត់មានបទពិសោធន៍ការងារព្រមទាំងចំណេះដឹងហើយគឺគាត់បានធ្វើការណែនាំមកកាន់ពួកយើងអំពីចំណុចខ្វះខាតនិងអំពីការធ្វើអាជីវកម្មប្រកបដោយភាពជោគជ័យបន្ទាប់ពីបញ្ចប់នៃកម្មវិធីនេះផងដែរក្រុមពួកខ្ញុំនៅតែខិតខំប្រឹងប្រែងធ្វើការនិងអភិវឌ្ឍ
ឲ្យមានអ្វីដែលថ្មីសម្រាប់ក្រុមហ៊ុនយើងហើយពួកយើងគឺនឹងព្យាយាមធ្វើការដែលចេញពីបេះដូងហើយនឹងភាពឆ្លាតវៃរបស់ក្រុមពួកយើងខ្ញុំសូម Thank you. វិរិយជានាយកប្រតិបត្តិនៃក្រុមហ៊ុន startup មួយឈ្មោះ Castate ដែលពួកយើងមានសមាជិកចំនួន8នាក់ហើយសិតតែជានិស្សិតដែលកំពុងសិក្សានៅវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យ Castate យើងផ្ដល់នូវសេវាកម្មមួយដែលហៅថា Chatbot Ordering System ឬប្រព័ន្ធទទួលការកម្មតាមរយៈ Chatbot ដែលធ្វើការតបផ្សារនិងទទួលការកម្មតាមរយៈភ្ញៀវតាមរយៈ Facebook Page របស់ម្ចាស់ហាងផ្ទាល់ ក្រៅពីនេះពួកយើងក៏មាន website dashboard សម្រាប់ម្ចាស់ហាងក្នុងការគ្រប់គ្រងការលក់និងការកម្មផ្សេងៗដែលងាយស្រួលផងដែរអ្វីដែលជាលើកទឹកចិត្តឲ្យខាងក្រុមហ៊ុន startup របស់យើងចូលនៅក្នុង program DSA នេះផងដែរដោយសារតែពួកយើងឃើញការរចនានៃ program នេះមានរយៈពេល17សប្តាហ៍ដែលជួយពន្លឿននៃកម្រិតអាជីវកម្មរបស់ startup គ្រប់ធនតូចនិងមធ្យមក្នុងការយកចំណាយទីផ្សារមួយដែលពួកគាត់ផ្ដល់ការ support ដូចជា co-working space training support mentoring និង funding ផ្សេងៗផងដែរដោយសារនេះហើយជាកត្តាដែលធ្វើពួកយើងដាក់ចូលនៅក្នុង program DSA នេះផងដែរបាទអញ្ចឹងនៅក្នុងរយៈពេល17សប្តាហ៍នៃការ training នេះផងដែរក្រុមហ៊ុន startup របស់យើងនៅពេលព្រឹកឡើងពួកយើងតែតែមាន training session រៀងរាល់ពេលព្រឹកជាមួយនឹង trainer ហើយចំណែកពេលថ្ងៃវិញពួកយើងតែតែធ្វើការគិតអំពី business concept ដែលពួកយើងទទួលបានពី trainer នោះមកអនុវត្តផ្ទាល់នៅក្នុង startup របស់យើងផងដែរហើយរៀងរាល់ពេលល្ងាចពួកយើងតែតែជុំគ្នាធ្វើការ meeting ជុំមួយដែលយើងហៅថា Castate Daily Huddle នៃការ meeting នោះមានរយៈពេល15ទៅ30នាទីដែលធ្វើឲ្យពួកយើងអាច catch up គ្នាទៅវិញទៅមក update គ្នាទៅជាមួយ status ឬបញ្ហាដែលពួកគាត់ជួបអូខេអញ្ចឹងបន្ទាប់ពីក្រុមហ៊ុន startup របស់យើងបានបញ្ចប់នៃ program នេះផងដែរពួកយើងបានដឹងថាដឹងអំពី business concept ជាមួយនឹង experiment ផ្សេងៗ experience របស់បងតែមានជំនាញផ្ទាល់តែចែកតម្លៃមកក្រុមហ៊ុន startup យើងជាពិសេសពួកយើងដឹងអំពី business model តទៅជាមួយនឹង customer និង product future plan ផងដែរហើយទោះបីជា program នេះបញ្ចប់ហើយក្តីប៉ុន្តែពួកយើងនៅតែបន្តនៃការអភិវឌ្ឍនៃ program chatbot យើងនេះឲ្យកាន់តែល្អប្រសើរនិងពង្រីកទីផ្សារដើម្បីឲ្យវាលូតលាស់តែជាផ្នែកមួយជួយឲ្យសេដ្ឋកិច្ចនៃប្រទេសកម្ពុជារីកចម្រើនផងដែរបាទជាចុងក្រោយក្រុមហ៊ុន startup យើងទាំងខ្ញុំផ្ទាល់សូមអរគុណដល់ TSC ដែលបានបង្កើតនៅ program DSA នេះផងដែរដែលវាមើលទៅពិតជាល្អប្រសើរសម្រាប់ startup គ្រប់រូបបាទសូមអរគុណ Society is an online community where students can ask, share, and exchange knowledge either anonymously or publicly. And Society also provides several special features such as upload, download, anonymous mode, and rewarding system that differentiate us from other platforms out there. Society was originally just a final year project with a group of 3 members, and then we got a chance to talk with our current members to discuss about this. And after a lot of discussion, we came to the conclusion that this could be a potential startup in the future. And even those our team members currently have their job during the daytime, we still keep our connection strong and still make time during the night to make this project going forward. What inspired us to join DSA is that DSA provides us an opportunity to learn, explore, and validate our startup at the early stage. And DSA also gives us a chance to show this idea to public. After joining this program, we have seen ourselves improve a lot in terms of hard skill and soft skill, and we have explored things that could have been hard to discover. And we will continue to execute our plan according to our milestones since we already got our results. And lastly, we would like to thank to Digital Startup Center that organized this program that allow us to learn and explore our startup and bring this idea to the public.ខ្ញុំឈ្មោះនីតាជាស្ថាបនិករបស់ Bedroom យើងមានគ្នា6នាក់ដែលសិតតែជានិស្សិតឆ្នាំទី1នៃវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យทีมពួកយើងមាន3នាក់ជាខាងជំនាញស្ថាបត្យកម្មនិង2នាក់ទៀតខាងជំនាញ Software Engineering ម្នាក់ខាង Customer Service អ្វីដែលជំរុញឲ្យពួកយើងចូលរួមកម្មវិធីសហគ្រាសធុនតូចនិងមធ្យមពីព្រោះថាយើងឃើញថានេះគឺជាឱកាសមួយដែលពួកយើងអាចអភិវឌ្ឍនៅកម្រិតអាជីវកម្មរបស់យើងឲ្យទៅចូលទៅក្នុងទីផ្សារបានហើយធីមពួកយើងបងឡើងដំបូងឡើងគឺយើងចាប់ឡើងពី project សាលាហើយបន្ទាប់ពីការធ្វើការមួយគ្នាលើ project សាលាច្រើនដងពួកយើងឃើញថាម្នាក់ៗតែងតែមានសមត្ថភាពនិង
ការយល់ដឹងខុសៗគ្នាអញ្ចឹងយើងឃើញថាអញ្ចឹងវាពិតជាមាន potential សម្រាប់ project ផងយើងអញ្ចឹងពួកយើងក៏សម្រេចថាធ្វើការជាមួយគ្នាហើយពួកយើងជាទូទៅមេគ្នា 2 ទៅ 3 ដងសម្រាប់ follow up ការងារផងយើងក៏ដូចជា feedback ទៅលើការងារយើងដើម្បី improving as well នៅពេលដែលចូលរួមកម្មវិធីពន្លឺអាជីវកម្មសហគ្រាសធុនតូចនិងមធ្យមខ្ញុំឃើញខ្លួនឯងថារៀនបានច្រើនពីកម្មវិធីនេះដែលយើងមាន senior ដែលគាត់នៅមានបទពិសោធន៍ច្រើននៅក្នុងវិស័យ start up ហ្នឹងគាត់បានចែកម្លែកចំណេះដឹងគាត់ទាក់ទងទៅនឹងការធ្វើអាជីវកម្មអញ្ចឹងខ្ញុំអាចយល់ដឹងបន្ថែមក៏ដូចជាអភិវឌ្ឍនៅកំណើតអាជីវកម្មខ្ញុំរួមជាមួយគ្នាដែរគឺខ្ញុំទទួលបានជំនាញទន់មួយចំនួននៅពេលឆាប់កម្មវិធីមួយនេះពួកយើងនៅតែបន្តអភិវឌ្ឍនៅកំណើតអាជីវកម្មផងយើងដែលយើងនឹងផ្ដល់ដំណោះស្រាយទៅដល់អតិថិជនឲ្យមានការប្រសើរជាងមុននិងមានភាពច្នៃប្រឌិតជាមួយនឹងដែរយើងនឹង getting more ready ក្នុងការដាក់ product ផងយើងក៏ដូចជា service ផងយើងនៅក្នុងទីផ្សារផងដែរអរគុណជំរាបលា បាទជំរាបសួរបាទខ្ញុំបាទប្រយុទ្ធជាស្ថាបនិករបស់ក្រុមហ៊ុន Home App Home App គឺជា online platform មួយដែលអាចអនុញ្ញាតឲ្យភ្ញៀវក៏ដូចជាខាងបងក្នុងវិស័យសំណង់ស្វែងរកនៅសម្ភារៈសំណង់ក៏ដូចជាជាងជំនាញក៏ដូចជាអ្នកជំនាញផ្សេងៗជាច្រើនទៀតនៅក្នុង app របស់ពួកយើងក៏ដូចជា website របស់ពួកយើងបាទពួកយើងមើលឃើញថាពួកយើងមានចំណុចខ្វះខាតជាច្រើនដែលពួកយើងត្រូវការបំពេញបន្ថែមដូចជារបៀបនៃការគ្រប់គ្រងក្រុមជាពិសេសគឺតាក់ទងជាមួយនឹងការ improve ទៅលើកម្រិតអាជីវកម្មក៏ដូចជាតាក់ទងជាមួយនឹង network សារតែយើងមើលឃើញចំណុចធំទាំងអស់នេះបានយើងគិតថាការចូលរួមជាមួយនឹងកម្មវិធី DSA ពិតជាអាចជួយពួកយើងបានខ្ញុំមើលឃើញថាមុននឹងក្រោយការដែល team Home App ពួកខ្ញុំចូលរួមក្នុងកម្មវិធីហ្នឹងពិតជាធ្វើឲ្យពួកខ្ញុំមានការផ្លាស់ប្ដូរបានច្រើនមែនទែនកម្មវិធីហ្នឹងគេបានជួយត្រួសត្រាយនៅកម្រិតរបស់យើងតើកម្រិតរបស់យើងហ្នឹងស៊ីជម្រៅបានប៉ុណ្ណាតាក់ទងជាមួយនឹងកម្រិតអាជីវកម្មរបស់ពួកយើងហើយទី2តាក់ទងជាមួយនឹង problem solving គឺបានបង្រៀនមកយើងតាក់ទងជាមួយនឹង mindset របស់ពួកយើងថាតើតាក់ទងមួយ problem solving ហ្នឹងតើរបៀបនៃការគិតហ្នឹងតើយើងគិតបែបណាអញ្ចឹងហើយចំណុចទី3គឺយើងទទួលបាន network ច្រើនដែលយើងស្គាល់ជាមួយនឹងអ្នកនៅក្នុងវិស័យ business របស់យើងច្រើនសម្រាប់លទ្ធផលបើសិនជាពួកខ្ញុំចាញ់ឬក៏ឈ្នះពួកខ្ញុំនៅតែធ្វើម៉េចឲ្យ Home App នៅតែដំណើរការទៅមុខដោយសារខ្ញុំយល់ថាគោលគំនិតក៏ដូចជាគុណតម្លៃរបស់ Home App ពិតជាអាចជួយនៅក្នុងសង្គមក៏ដូចជាអ្នកនៅក្នុងវិស័យសំណង់បានច្រើនអញ្ចឹងពួកខ្ញុំនឹងព្យាយាមធ្វើម៉េចដើម្បីឲ្យ Home App របស់យើងដំណើរការទៅមុខពួកខ្ញុំពិតជាមានអារម្មណ៍អរគុណមែនទែនសម្រាប់កម្មវិធី DSA program ដែលផ្ដល់ឱកាសឲ្យពួកខ្ញុំបានចូលរៀនសូត្រពីបទពិសោធន៍ជាមួយនឹងអ្នកដែលមានជំនាញច្បាស់លាស់នៅក្នុងកម្មវិធីជាពិសេសគឺបានជួបជាមួយនឹង mentor ផ្ទាល់ដែលគាត់សុទ្ធតែជាអ្នកមានជំនាញហើយក៏ដូចជាមានបទពិសោធន៍ផ្ទាល់ជាមួយនឹង business ផ្ទាល់ខ្លួនរបស់ពួកគាត់ហើយពួកខ្ញុំពិតជារៀនសូត្របានច្រើនពីពួកគាត់ទាក់ទងជាមួយនឹងបទពិសោធន៍របស់ពួកគាត់អញ្ចឹងណាជំរាបសួរបាទខ្ញុំបាទឈ្មោះ Lai Villa ជានាយកប្រតិបត្តិក្រុមហ៊ុន Digital Tech ហើយពួកយើងមានសហសម្និកចំនួន5នាក់រហូតមកដល់បច្ចុប្បន្នយើងមានរហូតដល់16នាក់ជាសមាជិកក្រុមរបស់យើងទាំងអស់ Digital Tech មានគោលបំណងក្នុងការចូលរួមជាមួយកម្មវិធី program DSA នេះគឺដោយសារតែយើងចង់អភិវឌ្ឍក៏ដូចជាពង្រីកសកម្មភាពអាជីវកម្មក៏ដូចជាធ្វើឲ្យ team របស់យើងរីកចម្រើនដើម្បីឲ្យក្រុមការងាររបស់យើងមានភាពរឹងមាំជាងមុននៅពេលដែលពួកយើងបានចូលយើងបានសិក្សា team របស់យើងបានរៀនសូត្រពី program រៀនសូត្រពី mentor ក៏ដូចជារៀនសូត្រពីគ្រូបង្គោលក៏ដូចជាអ្នកបង្ហាត់បង្ហាញតាមផ្នែកក៏ដូចជាតាមវគ្គក៏ដូចជាតាមសប្តាហ៍នីមួយៗពួកយើងបានយកមេរៀនក៏ដូចជាយកអ្វីដែលយើងបានសិក្សានោះមកអភិវឌ្ឍចំណុចខ្វះខាតរបស់ក្រុមពួកយើងដើម្បីឲ្យពួកយើងរីកចម្រើនក៏ដូចជាពន្លឿននៅសកម្មភាពអាជីវកម្មពួកយើងកាន់តែល្អជាងមុនទោះបីក្រុម Digital Tech ទទួលបានជ័យជំនះឬក៏មិនទទួលបានជ័យជំនះជាក់ស្ដែងពួកយើងបានឈ្នះក្នុងចិត្តខ្លួនហើយបានន័យថាពួកយើងបានចូលរួមមកដល់វគ្គចុងក្រោយគឺពួកយើងបាន
អាចនិយាយបានថាពួកយើងជាក្រុមដែលគណៈកម្មការបានជ្រើសរើសរួចហើយគ្រាន់តែថាយើងប្រកួតប្រកាសជាមានអ្នកលេខ1លេខ2លេខ3អញ្ចឹងទោះបីបានលេខ1លេខ2លេខ3ក៏ដោយឬមិនបានក៏ដោយក៏ពួកយើងនៅតែបន្តសកម្មភាពអាជីវកម្មរបស់ពួកយើងក៏ដូចជាពួកយើងនៅតែពង្រឹងសមត្ថភាពក៏ដូចជាពង្រីក team របស់ពួកយើងឲ្យកាន់តែធំក៏ដូចជាបម្រើសេវាកម្មប្រជាជនឲ្យបានកាន់តែល្អអូខេជាចុងក្រោយអរគុណសម្រាប់team Digital Startup សង្ឃឹមថាបន្ទាប់ពីក្រុមពួកយើងក៏ដូចជា8ក្រុមពួកយើងចុងក្រោយនេះបានចប់វគ្គសង្ឃឹមថាមានសមាជិកក៏ដូចជាមាន team ផ្សេងៗទៀតចូលរួមជាមួយ Digital Startup បន្តទៀតដើម្បីឲ្យប្រទេសកម្ពុជាយើងទាំងមូលរីកចម្រើនទាំងវិស័យឯកជននិងវិស័យរដ្ឋាភិបាលដើម្បីសហការគ្នាដើម្បីជួយពង្រឹងសកម្មភាពក៏ដូចជា economic របស់ប្រទេសកម្ពុជាយើងដើម្បីឲ្យពួកគាត់ក៏ដូចជាពួកយើងទាំងអស់គ្នាកសាងប្រទេសរួមគ្នាស្ដីខ្ញុំឈ្មោះសេរីរតមកពីខាងក្រុមហ៊ុន Startup Coin Cloud ដែលយើងមានចក្ខុវិស័យនិងគោលដៅជួយពង្រឹងវិស័យ Cloud Computing នៅប្រទេសកម្ពុជាក៏ដូចជាជួយអតិថិជនដើម្បីឲ្យគាត់អាច hosting app និង website របស់គាត់ឲ្យដើរយ៉ាងរលូននិងគ្មានភាពរអាក់រអួលជារៀងរាល់ថ្ងៃសមាជិកក្រុមរបស់យើងគឺបំពេញកាតព្វកិច្ចរៀងៗខ្លួនដែលយើងបានចាត់ចែងតាំងពីដើមមកប៉ុន្តែ at the end of the day គឺយើងពិភាក្សាគ្នាដើម្បីស្វែងរកយុទ្ធសាស្ត្រដើម្បីឲ្យ startup យើងអាច grow បានទៅមុខទៀតកត្តាដែលជំរុញឲ្យខ្ញុំ join នៅកម្មវិធី DSA program គឺពួកយើងអាចរៀនបាននូវចំណេះដឹងពី trainer ក៏ដូចជារៀនពី startup ផ្សេងៗទៀតនិងបង្កើត network នៅក្នុងកម្មវិធីនេះកម្មវិធី DSA program អាចជួយឲ្យពួកយើងបានទទួលបានចំណេះដឹងជាច្រើនពី trainer តែ clear ដែលខ្ញុំចាំមិនភ្លេចនោះគឺពី trainer របស់ពួកយើងនោះគឺស្រាប់គាត់តែ partner ជាមួយគ្នាជាងការ partnering ជាមួយនឹងក្រុមហ៊ុនធំៗដែលពួកយើងអាចនឹងចំណាយពេលច្រើនដើម្បី build trust ពីក្រុមហ៊ុនធំៗវាស្ដាប់មកទៅវាជារឿងធម្មតាប៉ុន្តែវាជាការបញ្ញអារម្មណ៍មួយដល់ startup តូចៗដែលភាគច្រើនគាត់តែងតែភ្លេចនៅគ្នាឯង startup តូចៗហើយចាប់យកនៅក្រុមហ៊ុនធំៗបន្ទាប់ពីបញ្ចប់កម្មវិធី DSA program នេះទៅពួកយើងនឹងមានបំណងជួយចែករំលែកនៅចំណេះដឹងដែលយើងមាននោះគឺការ hosting app និង website ទៅដល់ startup ដើម្បីឲ្យពួកគាត់អាច build product មួយដែលខ្លួនឯងនិងមាន company profile ផ្សព្វផ្សាយទៅកាន់ទីផ្សារអរគុណសួស្តីពួកយើងមកពីក្រុមអនុសាសន៍ពួកយើងជាសេវាកម្មដែលផ្ដល់នូវបច្ចេកវិទ្យា recommender system ទៅដល់ Digital Startup និង SME ដែលអាចជំរុញឲ្យពួកគាត់យល់ដឹងអំពីธุរកិច្ចរបស់ពួកគាត់កាន់តែច្បាស់ជាងមុននិងអាចបង្កើនទំនុកចិត្តពីអតិថិជនរបស់ពួកគាត់ពួកយើងចូលរួមក្នុងកម្មវិធី DSA ពីព្រោះយើងចង់បង្កើននូវចំណេះដឹង network និងធនធានដែល Digital Startup Center អាចផ្ដល់ឲ្យយើងបានដើម្បីជំរុញការអភិវឌ្ឍរបស់ธุរកិច្ចរបស់ពួកយើងឲ្យបានកាន់តែល្អជាងមុនបន្ទាប់ពីកម្មវិធី DSA យើងនឹងយកចំណេះដឹងនិងធនធានទាំងនេះដើម្បីអភិវឌ្ឍនិងជំរុញការដំណើរការរបស់ธุរកិច្ចរបស់ពួកយើងឲ្យបានល្អប្រសើរជាងមុនHello, my name is Andres. I'm founder of Ethical, and this is our team. Our team has many different skills and experiences. About how we form our team, I came to Cambodia last year. Here I met Ronnie. Also before, I know already Kirsti, one more team member who cannot join us today because she's in Europe. កត្តាដែលឲ្យពួកយើង join នៅក្នុង DSA program ទី1ពួកយើងអាចជួប mentor ដែលគាត់ពោរពេញដោយសមត្ថភាពនិងចំណេះដឹងនៅក្នុងខ្លួនហើយពួកយើងអាចស្គាល់ច្បាស់ពីអាជីវកម្មរបស់ខ្លួនហើយជាពិសេសទៀតគឺពួកយើងអាចនឹងមានឱកាសជួប investor ដែលមកពីក្រៅជួយដល់ពួកយើងចា៎នេះខ្ញុំសូមអរគុណទៅដល់ Digital Startup Center ដែលបានបង្កើតកម្មវិធីនេះឡើងហើយបន្ទាប់ពីយើងបានសិក្សារៀនក្នុងរយៈពេលប្រហែលសប្តាហ៍នេះកន្លងមកជាមួយនឹង mentor ដែលគាត់មានបទពិសោធន៍ការងារព្រមទាំងចំណេះដឹងហើយគឺគាត់បានធ្វើការណែនាំមកកាន់ពួកយើងអំពីចំណុចខ្វះខាតនិងអំពីការធ្វើអាជីវកម្មប្រកបដោយភាពជោគជ័យបន្ទាប់ពីបញ្ចប់នៃកម្មវិធីនេះផងដែរ
ក្រុមពួកខ្ញុំនៅតែខិតខំប្រឹងប្រែងធ្វើការនិងអភិវឌ្ឍឲ្យមានអ្វីដែលថ្មីសម្រាប់ក្រុមហ៊ុនយើងហើយពួកយើងគឺនឹងព្យាយាមធ្វើការដោយចេញពីបេះដូងហើយនឹងភាពឆ្លាតវៃរបស់ក្រុមពួកយើងខ្ញុំសូម Thank you. បាទជំរាបសួរខ្ញុំឈ្មោះសាទសុវិរៈជានាយកប្រតិបត្តិនៃក្រុមហ៊ុន Startup មួយឈ្មោះ Castate ដែលពួកយើងមានសមាជិកចំនួន8នាក់ហើយសិតតែជានិស្សិតដែលកំពុងសិក្សានៅវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យ Castate យើងផ្ដល់នូវសេវាកម្មមួយដែលហៅថា Chatbot Ordering System ឬប្រព័ន្ធទទួលការកម្មតាមរយៈ Chatbot ដែលធ្វើការតបសារនិងទទួលការកម្មតាមរយៈភ្ញៀវតាមរយៈ Facebook Page របស់ម្ចាស់ហាងផ្ទាល់ ក្រៅពីនេះពួកយើងក៏មាន website dashboard សម្រាប់ម្ចាស់ហាងក្នុងការគ្រប់គ្រងការលក់និងការកម្មផ្សេងៗដែលងាយស្រួលផងដែរអ្វីដែលជាលើកទឹកចិត្តឲ្យខាងក្រុមហ៊ុន Startup របស់យើងចូលនៅក្នុង program DSA នេះផងដែរដោយសារតែពួកយើងឃើញការរចនានៃ program នេះមានរយៈពេល17សប្តាហ៍ដែលជួយពន្លឿននៃកម្រិតអាជីវកម្មរបស់ Startup គ្រប់ធនតូចនិងមធ្យមក្នុងការយកចំណាយទីផ្សារមួយដែលពួកគាត់ផ្ដល់ការ support ដូចជា co-working space training support mentoring និង funding ផ្សេងៗផងដែរដោយសារនេះហើយទៅជាកត្តាដែលធ្វើពួកយើងដាក់ចូលនៅក្នុង program DSA នេះផងដែរបាទអញ្ចឹងនៅក្នុងរយៈពេល17សប្តាហ៍នៃការ training នេះផងដែរក្រុមហ៊ុន Startup របស់យើងនៅពេលព្រឹកឡើងពួកយើងតែតែមាន training session រៀងរាល់ពេលព្រឹកជាមួយនឹង trainer ហើយចំណែកពេលថ្ងៃវិញពួកយើងតែតែធ្វើការគិតអំពី business concept ដែលពួកយើងទទួលបានពី trainer នោះមកអនុវត្តផ្ទាល់នៅក្នុង Startup របស់យើងផងដែរហើយរៀងរាល់ពេលល្ងាចពួកយើងតែតែជុំគ្នាធ្វើការ meeting ជុំមួយដែលយើងហៅថា Castate Daily Huddle នៃការ meeting នោះមានរយៈពេល15ទៅ30នាទីដែលធ្វើឲ្យពួកយើងអាច catch up គ្នាទៅវិញទៅមក update គ្នាទៅជាមួយ status ឬបញ្ហាដែលពួកគាត់ជួបអូខេអញ្ចឹងបន្ទាប់ពីក្រុមហ៊ុន startup របស់យើងបានបញ្ចប់នៃ program នេះផងដែរពួកយើងបានដឹងថាដឹងអំពី business concept ជាមួយនឹង experiment ផ្សេងៗ experience របស់បងតែមានជំនាញផ្ទាល់តែចែកតម្លៃមកក្រុមហ៊ុន startup យើងជាពិសេសពួកយើងដឹងអំពី business model តទៅជាមួយនឹង customer និង product future plan ផងដែរហើយទោះបីជា program នេះបញ្ចប់ហើយក្តីប៉ុន្តែពួកយើងនៅតែបន្តនៃការអភិវឌ្ឍនៃ program chatbot យើងនេះឲ្យកាន់តែល្អប្រសើរនិងពង្រីកទីផ្សារដើម្បីឲ្យវាលូតលាស់តែជាផ្នែកមួយជួយឲ្យសេដ្ឋកិច្ចនៃប្រទេសកម្ពុជារីកចម្រើនផងដែរបាទជាចុងក្រោយក្រុមហ៊ុន startup យើងទាំងខ្ញុំផ្ទាល់សូមអរគុណដល់ TSC ដែលបានបង្កើតនៅ program DSA នេះផងដែរដែលវាមើលទៅពិតជាល្អប្រសើរសម្រាប់ startup គ្រប់រូបបាទសូមអរគុណSociety is an online community where students can ask, share, and exchange knowledge either anonymously or publicly. And Society also provides several special features such as upload, download, anonymous mode, and rewarding system that differentiate us from other platforms out there. Society was originally just a final year project with a group of 3 members, and then we got a chance to talk with our current members to discuss about this. And after a lot of discussion, we came to the conclusion that this could be a potential startup in the future. And even those our team members currently have their job during the daytime, we still keep our connection strong and still make time during the night to make this project going forward. What inspired us to join DSA is that DSA provides us an opportunity to learn, explore, and validate our startup at the early stage. And DSA also gives us a chance to show this idea to public. After joining this program, we have seen ourselves improve a lot in terms of hard skill and soft skill, and we have explored things that could have been hard to discover. And we will continue to execute our plan according to our milestones since we already got our results. And lastly, we would like to thank to Digital Startup Center that organized this program that allow us to learn and explore our startup and brings this idea to the public.
ចាក៏សូមជម្រាបជូនផងដែរបន្ទាប់ពីគណៈកម្មការរបស់យើងដាក់បន្ទុកវេតម្លៃរួចរាល់គណៈកម្មការរបស់យើងនឹងត្រឡប់មកកាន់កន្លែងដើមវិញក្រុមខាងអ្នកចូលរួមទាំងអស់និងក្រុមនីមួយៗគឺរងចាំទួលប្រកាសលទ្ធផលនិងស្ដាប់មតិយោបល់របស់គណៈកម្មការរបស់យើងម្ដងម្នាក់នឹងផ្ដល់មតិយោបល់និង
comment ទៅតាមអ្នកទាំងអស់គ្នាចា៎
ស្វាគមន៍ចាសូមស្វាគមន៍មកកាន់វត្តមាននៅខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតគង់មរីលោករដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដែលចូលចាសូមសម្រួលអេរីយ៉ាបាត់សូមអង្គុយចុះចាបន្ទាប់ពីបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការដាក់ពិន្ទុរបស់គណៈកម្មការកិត្តិយសរបស់យើងឥឡូវនេះនាងខ្ញុំសូមអញ្ជើញគណៈកម្មការផ្ដល់មតិយោបល់ដល់ក្រុមធុរកិច្ចថ្មីទាំង8ក្រុមនាងខ្ញុំសូមអញ្ជើញគណៈកម្មការទី1គឺលោកបណ្ឌិតឈៀងវ៉ាន់មុនីនាយកប្រតិបត្តិសហគ្រិនខ្មែរចាសូមគោរពអញ្ជើញឡើងមកកាន់វេទិកាសូមគោរពអាដាមបណ្ឌិតគង់មរីដែលខំឆ្លៀតឱកាសមកពីការវិនិយោគហើយចូលរួមក្នុងកម្មវិធីថ្ងៃនេះខ្ញុំសូមនិយាយជាសម្រាប់ចេះខ្ញុំគិតថាដោយសារពេលវេលាយើងខ្លីផងហើយខ្ញុំសូមថ្លែងអំណរគុណដល់ start up ទាំងអស់ដែលបានធ្វើបទបង្ហាញថ្ងៃនេះហើយដោយសារជាយើងហៅថាជា preference គឺឲ្យគណៈកម្មការមានយោបល់ខ្លីសម្រាប់តកតនឹង start up ទាំងអស់អញ្ចឹងខ្ញុំសូមយកខ្លីយោបល់ខ្លីដែលលើកយកមកនិយាយពី start up នេះខ្ញុំចង់ឲ្យជាគំនិតខ្លះសម្រាប់ start up ធ្វើនៅពេលយើងធ្វើ start up យើងត្រូវតែប្រឹងតែមកចង់និយាយថាបើសិនជាសម័យទៅដូចយើងលោតចុះពី cliff មួយមកអញ្ចឹងនៅពេលយើងធ្លាក់ទៅយើងត្រូវតែ assemble រៀបចំធ្វើម៉េចឲ្យចេះហោះមុនធ្លាក់ដល់ដី start up គឺប្រភេទអញ្ចឹងត្រូវគិតថាមានរយៈពេល2ឆ្នាំធ្វើ2ឆ្នាំរត់ឲ្យលឿនមែនតើហើយធ្វើម៉េចឲ្យចប់មុនដល់2ឆ្នាំហ្នឹងទី2ខ្ញុំចង់និយាយថាចង់ apply the right technology to the problem អញ្ចឹងរើស solution ណាមួយឲ្យត្រូវតាមអ្វីដែលយើងមានទី2ជាពិសេសតកតនឹង tech startup try to build the trust don't sell your system by saying I look after your system build the trust in the system so when they use it they feel that the system protect their data and their credentials it's not with you they cannot trust you as a holder of their information but try to do that because tax is very difficult and then you know startup always say trust me I help you usually trust built based on when you have your reputation when you're a startup it's very hard to ask people to use your service by saying trust me you have to have something else more enticing than that the other thing that I also want to keep it short is scaling startup is all about scaling it is important to think about the technical how you scale it technically but also how to scale it operationally, outside system and inside system. It is important for you to do that because if you fail in any of these components, your business will not go. And I think because the time is short, I want to keep it as minimal as possible. But if you have any question, you can always ask TSC or Command Enterprise for additional help or mentor and guideline. We have many of those people that can support you. Thank you. ចាសូមអរគុណដល់លោកបណ្ឌិតដែលបានផ្ដល់យោបល់យ៉ាងក្បោះក្បាយដល់ក្រុមធុរកិច្ចថ្មីទាំង8ចាជាកិច្ចបន្តនាងខ្ញុំសូមគោរពអញ្ជើញគណៈកម្មការទី2គឺលោកឈួនមណ្ឌភក្តីនាយកគ្រប់គ្រងអាជីវកម្មខ្នាតធំធនាគារ Wing Cambodia ចាសូមគោរពអញ្ជើញជាបឋមសូមគោរពអាដាមហើយនឹងក្រុមការងារ startup ទាំងអស់ហើយជាមួយនឹងគណៈកម្មការខ្ញុំមានចំណាប់អារម្មណ៍ខ្លីប៉ុន្តែមុនទៅដល់ចាក់ចំណាប់អារម្មណ៍ខ្ញុំចង់បញ្ជាក់តកតងនឹងការបូកបន្ទុកមិញហ្នឹងគឺមានការជជែកវែកញែកគ្នាច្រើនដោយសារយើងត្រូវជ្រើសរើសតែចំនួន3ក្រុមដែលយើងទទួលជាពានរង្វាន់ JP អញ្ចឹងការសម្រេចចិត្តនេះគឺពិបាកដោយសារខ្ញុំត្រឡប់ទៅវិញថាកាលពីខ្ញុំនៅរៀនក្នុងឆ្នាំ9ជាងខ្ញុំអត់មានឱកាសដោយបងប្អូនទាំងអស់គ្នាទី1យើងអត់បាន expose ទៅខាងពិភពលោកហើយក៏យើងអត់មានចង់និយាយថាកម្មវិធីដោយការរៀបចំឡើងរបស់ Digital Startup Center នេះដែរអញ្ចឹងកន្លែងនេះវាជាច្រកទ្វារមួយសំខាន់សម្រាប់ Young Startup ដែលយើងគិតថាយើងជឿ
យើងមាន objective ច្បាស់លាស់យើងចង់ drive អ្វីដែលយើងគិតហ្នឹងគឺយើងកុំបោះបង់វាចោលហើយអ្វីដែលខ្ញុំត្រឡប់ទៅវិញអ្វីដែលខ្ញុំនិយាយតាក់ទងទៅនឹងការឲ្យបន្ទុកគឺភាគច្រើនសម្រាប់ខ្ញុំដោយសារខ្ញុំនៅខាង private sector ខ្ញុំមើលទៅលើរឿង2រឿងទី1តាក់ទងទៅនឹងរឿង business ថាតើ business ហ្នឹងវាឆ្លើយតបទៅនឹងតម្រូវការបច្ចុប្បន្នអត់ហើយទី2សួរថាតើ business ហ្នឹងវាយើងអាច scale up ដោយអាដាមមានប្រសាសន៍ពីខាងដើមអញ្ចឹងអាហ្នឹងសំខាន់ហើយទី2ទី3តាក់ទងទៅនឹងរឿងខ្ញុំឃើញក្រុមខ្លះក្នុងការធ្វើ financial projection ហ្នឹងគឺចង់និយាយថាយើងអត់មានជាមូលដ្ឋានច្បាស់លាស់ហើយយើងគិតថាគុណយកវាអត់មានអីជាមូលដ្ឋានដើម្បីឲ្យយើងគិតមើលថាយើងលក់ business ដើម្បី investor បើយើងគេសួរយើងតាក់ទងនឹង financial projection ប៉ុន្តែយើងនៅក្នុងនោះមានអីខ្លះយើងពិបាកឆ្លើយវាពិបាកយើងរកដៃគូមកវិនិយោគជាមួយយើងអានេះជារឿងសំខាន់ដែលជា common មួយសម្រាប់បងប្អូន startup ទាំងអស់ពីព្រោះបើយើងនិយាយពីលុយធម្មតាខ្ញុំ invest តាម$1000ឬក៏$2000ខ្ញុំត្រូវការដឹងច្បាស់លាស់តាក់ទងនឹង financial projection អានេះ is very important មែនទែនសម្រាប់ startup ទាំងអស់គ្នាហើយជាចុងក្រោយបើសិនយើង believe ថា digital platform របស់យើងអាច address ទៅនឹង market នឹងបានហើយយើងមាន clear objective គឺយើងកុំបោះបង់ចោលយើងគិតថាដោយសារខ្ញុំជឿថាអ្នកទាំងអស់គ្នាគឺ many of you will be influenced by the tech giant ពីស្រុកគេមកណាហើយសួរថាពួកគាត់ហ្នឹងគាត់ fail នឹងប្រមាណដងទេប៉ុន្តែគាត់ believe ថា system technology ហ្នឹងវានឹង address the ហើយនឹង create a social impact ទៅនឹងប្រទេសហ្នឹងគឺគាត់ drive ហ្នឹងអញ្ចឹងគាត់អត់ដែរ give up ឲ្យសួរថាដូច Facebook ដូចអីទាំងអស់ហ្នឹងគឺគាត់ឆ្លងកាត់រឿង challenge ជាច្រើនប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យយោបល់ចុងក្រោយគឺ don't give up if you believe even though you lost I don't want to say lost but if you don't get a championship as of today but please do not give up okay thank you អរគុណច្រើនចាសូមអរគុណដល់គណៈកម្មការកិត្តិយសរបស់យើងដែលបានផ្ដល់យោបល់ទៅកាន់ក្រុមធុរកិច្ចទាំង8ជាកិច្ចបន្ទាប់នាងខ្ញុំសូមអញ្ជើញគណៈកម្មការទី3របស់យើងគឺលោកស្រីលឹមនីដាសហស្ថាបនិកShe Investment ចាសូមគោរពអញ្ជើញគ្រប់លោកស្រីនិងអាយដាមទាំងអស់គ្នាអញ្ចឹងខ្ញុំសូមសម្ដែងមតិខ្លីមែនតើអញ្ចឹងណានៅដែលសពពេលវេលាយើងមានកំណត់ផងអញ្ចឹងទី1នឹងដំបូងបំផុតខ្ញុំជឿជាក់ថា start up រាល់កំណត់ដែលបានយកឡើងមកនឹងសិតតែជាដំណោះស្រាយយ៉ាងល្អបំផុតនៅដោះស្រាយនឹងបញ្ហាដែលប្រទេសយើងកំពុងតែជួបប្រទះហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាបានសិក្សានិងស្រាវជ្រាវជាច្រើនហើយខ្ញុំសូមថ្លែងអំណរគុណខ្លាំងមែនទែនហើយខ្ញុំលើកទឹកចិត្តអ្នកទាំងអស់គ្នានេះគឺជា such as a good role model ណាគំរូល្អមែនទែនទៅដល់អ្នកចំនួនក្រោយទៀតទី2ពេលដែលយើងកាត់ដើមនៃការ start up គឺសំខាន់ខ្លាំងមែនទែនអ្នកទាំងអស់គ្នាវាអត់ដូចអ្វីដែលរលូនដោយការរំពឹងទុករបស់អ្នកទាំងអស់គ្នាមានរឿងជាច្រើនដែលនឹងជួបប្រទះណានឹងឯហានិភ័យជាច្រើនដែលអ្នកទាំងអស់គ្នាជួបប្រទះអញ្ចឹងអ្នកទាំងអស់គ្នាគិតថាពេលយើងចាប់ដើម start up ខ្លួនឯងប្រហែលយើងអាចឈប់ពេលណាក៏បានឬក៏យើងចង់មាន holiday ក៏បានប៉ុន្តែនៅរយៈពេល 2-3 ឆ្នាំដំបូងគឺ you need to work beyond គឺធ្វើការខ្លាំងមែនតើអ្នកខ្លះដាច់យប់ហើយខ្ញុំជា start up ខ្លួនឯងផ្ទាល់មកដល់ពេលនេះដល់មកយើងបាន grow stage គឺយើងធ្វើការដាច់យប់អញ្ចឹងនេះគឺជារឿងមួយដែលអ្នកទាំងអស់គ្នាគួរតែគិតថាវាមិនជារឿងងាយស្រួលប៉ុន្តែបើអ្នកទាំងអស់គ្នា overcome បាននៅ first stage ហ្នឹងខ្ញុំ yes believe ថាអ្នកទាំងអស់គ្នានឹងរក like the best way ហ្មងសម្រាប់ខ្លួនឯងផ្ទាល់ហ្មងនៅក្នុងហ្នឹងអញ្ចឹងទោះមានរឿងអ្វីកើតឡើងក៏ដោយអ្នកទាំងអស់គ្នាកុំបោះបង់ចោលរឿងមួយដែលខ្ញុំចង់ឲ្យជាសារទៅខាង start up ទាំងអស់គ្នាដែលបានឡើងមកទីនេះគឺ team គឺសំខាន់ខ្លាំងមែនតើអ្នកទាំងអស់គ្នាត្រូវបង្កើតក្រុមដែលជឿជាក់ទៅលើគំនិតរបស់ខ្លួនឯងទោះបីថាយើងដល់ថ្នាក់ fail យើង lost money យើងអីក៏ដោយប៉ុន្តែគាត់គឺជាមនុស្សម្នាក់ដែលជឿទៅលើគំនិតរបស់យើងជឿថាបើនេះជាមកសាច់ដ៏ល្អបំផុតបើអ្នកទាំងអស់គ្នាកសាង team នឹងបានល្អប្រសើរអ្នកទាំងអស់គ្នានឹងកសាង trust ទៅលើ partner ទៅលើ investor ហើយទៅលើ customer ផងដែរអញ្ចឹងនេះគឺជារឿងដែលសំខាន់បំផុតនៅក្នុងនេះបកតកតងជាមួយនឹងការដាក់ scoring របស់យើងនៅក្នុងពេលល្ងាចនេះ
វាពិតជាពិបាកខ្លាំងមែនតើណាហ្នឹងហើយនៅក្នុងនោះចំពោះខ្ញុំផ្ទាល់តែម្ដងនៅពេលដែលខ្ញុំយើងដាក់ស្ករហ្នឹងគឺខ្ញុំដាក់ទៅលើ mature សំខាន់មែនតើគឺលើco-founder ខ្លួនឯងផ្ទាល់តែម្ដងទៅលើភាពចាស់ទុំទៅលើការងារហ្នឹងនឹងតាក់ទងជាមួយនឹងតើ problem ហ្នឹងវាកំពុងតែស្ថិតនៅកម្រិតណាដែរនៅក្នុងប្រទេសកម្ពុជាយើងហើយដំណោះស្រាយរបស់យើងនឹងពិតជាបានដោះស្រាយដល់កម្រិតណាដែរអញ្ចឹងវាពិតជាពិបាកខ្លាំងមែនតើនៅក្នុងការសម្រេចលេខ1លេខ2លេខ3ប៉ុន្តែនេះគឺជារឿងហេតុផលយ៉ាងសំខាន់បំផុតគឺយើងចង់ឲ្យជាការលើកទឹកចិត្តទៅដល់អ្នកខំប្រឹងប្រែងធ្វើការងារទាំងអស់នោះសម្រាប់អ្នកដែលគាត់បានលើកអត់បានទទួលពាននៅក្នុងថ្ងៃនេះខ្ញុំនៅតែបន្តជឿជាក់ថាដំណោះស្រាយរបស់អ្នកទាំងអស់គ្នាពិតជាបានដោះស្រាយជ្រុងមួយនិងផ្នែកមួយនៃប្រទេសកម្ពុជាយើងអញ្ចឹងសូមបន្តទៅទៀតហើយសារចុងក្រោយគឺទោះបីមានរឿងអ្វីកើតឡើងក៏ដោយអ្នកទាំងអស់គ្នាសូមកុំបោះបង់វាហើយព្យាយាមរក mentor ព្យាយាមរក the right people នៅក្នុងការ support របស់អ្នកទាំងអស់គ្នាណាហ្នឹងហើយអាចមួយនៅក្នុងចំណោមនេះគឺចាចរបស់យើងអាចជា mentor របស់អ្នកទាំងអស់គ្នាអូខេអរគុណច្រើនជូនពរអ្នកទាំងអស់គ្នាសុខភាពល្អណាអរគុណចាសូមអរគុណដល់គណៈកម្មការកិត្តិយសរបស់យើងដែលបានផ្ដល់មតិយោបល់ទៅក្រុមធុរកិច្ចថ្មីទាំង8ជាកិច្ចបន្ទាប់នេះខ្ញុំសូមគោរពអញ្ជើញគណៈកម្មការចុងក្រោយឡើងមកផ្ដល់មតិយោបល់ទៅដល់ក្រុមធុរកិច្ចថ្មីចាគឺកញ្ញាដាច់ដារីនាយកប្រតិបត្តិក្រុមហ៊ុន360 Events ចាសូមគោរពអញ្ជើញតាមពិតចង់និយាយនឹងក្រុមសារនេះខ្ពស់ពេក Anyway អរគុណច្រើនចាសូមគោរពឲ្យបងប្អូនទាំងអស់គ្នានេះខ្ញុំឈ្មោះដារីបើនិយាយពីប្រវត្តិធ្វើ judge នៅក្នុង business plan ខ្ញុំធ្វើតាំងពីប្រហែលជា15ឆ្នាំមុនទៅ graduate ហើយភ្លាមហើយមាន reason ច្រើនដែល I don't really pitch ប៉ុន្តែ sit down there ហើយ try to learn from those who pitch ខ្ញុំមានរឿងមួយដែលចង់ចែករំលែកក្នុងថ្ងៃនេះFor me personally reason ដែលខ្ញុំច្រើនមានវត្តមាននៅក្នុងកម្មវិធីច្រើន volunteer 99% of the time ដើម្បីជួយ support tech startup ហ្នឹងគឺ because I love tech startups ហើយមាន reason ថាហេតុអីបាន I love tech startups ដោយសារការប្រហែលជា15ឆ្នាំមុននៅពេលដែលខ្ញុំរៀននៅមហាវិទ្យាល័យខ្ញុំអានសៀវភៅមួយឃើញផលិតផល American that very famous all over the world you know what brand Apple right Apple ជាក្រុមហ៊ុនមួយដែលបង្កើតដោយសហគ្រិនម្នាក់ដែលបង្កើតតែពីក្រោយខ្នងគាត់នឹងមានមនុស្សច្រើនទៀតតែ people ដែលយើង person that យើង know ហ្នឹងគឺ Steve Jobs Apple is very young ប៉ុន្តែគាត់បង្កើតឱកាសការងារប្រហែលជា10,000 20,000 នាក់ទៅតាមរោងចក្រ symbol នៅ China អញ្ចឹងដល់ពេលខ្ញុំឃើញថាអូក្រុមហ៊ុនមួយប៉ុន្តែអាចបង្កើតឱកាសការងារ10,000 នាក់នៅចិនហើយពេលហ្នឹងស្រុកខ្មែរយើងមើលទៅយើងកំពុងតែចាប់ផ្ដើមបញ្ជូនពលករទៅក្រៅយើងមានកម្មកររោងចក្រអញ្ចឹងហើយការងារនោះលំបាក maybe 20-30 ម៉ឺនទេអញ្ចឹងខ្ញុំគិតថាអូ solution គឺពេលហ្នឹងកំពុងរៀន solution គឺត្រូវ build a lot of Steve Jobs if ស្រុកខ្មែរយើង economy ចង់ grow fast អញ្ចឹង interest ខ្ញុំនៅក្នុង business SME in general ហើយ tech startup គឺ grow ពីពេលហ្នឹងមកខ្ញុំអត់ដែរជាអ្នកដែល pitch on stage ប៉ុន្តែខ្ញុំអាចនិយាយបានថាខ្ញុំជា one of those who support the tech startup នៅក្នុងស្រុកខ្មែរបើនិយាយពីចូលរួម business plan competition ជួយជា organizing event ឬមួយក៏ជា judge អាចនិយាយបានថា20ទៅ50 event in the last 10 years នៅក្នុងនេះដោយសារពេលវេលាកំណត់ខ្ញុំមាន4 message សម្រាប់យុវជន maybe we are developing Steve Jobs for Cambodia in the future I don't know hopefully you guys it's very potential and it's lucky that ឥឡូវហ្នឹង government របស់យើងចាប់ផ្ដើម invest ទៅក្នុង tech startup ហើយយើង luckily យើងមាន some talent ទោះជា talent អត់បានច្រើនអញ្ចឹងក្នុងឱកាសនេះខ្ញុំសូមឆ្លៀតសូមផ្ញើ4 message ទី1 everyone here is a winner it's not about winning and losing pitching is about exercising ល្មមយើងបាន land your first deal with VC ប្រហែលជាយើងត្រូវឆ្លង exercise ហ្នឹងដូចជា boot camp ឬមួយក៏ pitching ហ្នឹង maybe I don't know មានក្រុមហ៊ុនខ្លះ pitching 100 ដងជា pitching marathon ព្រោះ every pitching គឺយើងបានទទួល comment មកអញ្ចឹង pitching របស់យើងគឺវា improve ពី comment ទាំងអស់ហ្នឹង it's not personal so it's about លើកអតែលើកយឺតទៅសាច់ដុំធំហើយ it's the same thing សម្រាប់ pitching right number 2 business in general ឬមួយក៏ startup is a marathon យើងត្រូវរត់បដារត់ព្រៃឆ្ងាយត្រូវមានទឹកត្រូវទប់កម្លាំងខ្លះit's the same thing នៅពេលដែលយើងធ្វើ business cash is running out ប៉ុន្តែយើងត្រូវ maintain using cash wisely ដើម្បីឲ្យដល់ទីយើងអត់ទឹកយើងអត់សន្លប់ right អញ្ចឹង it's about it's a marathon មិនមែនជា success overnight ដូច Mark Zuckerberg ទេណាFacebook is like
very rare case ចឹងយើងកុំ aspire គិតថាវាស្រួលវាអត់ស្រួលទេវាពិបាកអញ្ចឹងត្រូវ be prepare for នៅពេលដែលយើងអត់មានទឹកផឹកនៅពេលយើងអត់លុយ so how do you deal mentally ហើយនឹង with relationship with people around you message ទី3ហ្នឹងគឺតាក់ទងលើរឿង mental health ដោយសារយើងនៅក្នុង business startup you're the crazy ones with big dreams you're gonna hear a lot of rejections so នៅពេលដែល people keep rejecting you you start to believe them right maybe my business idea is bad maybe I'm not good enough អញ្ចឹង in terms of mental health ត្រូវចេះ take care ខ្លួនឯងហើយយើងត្រូវមាន peer support មាន mentors កុំនៅតែឯងមាន friends ហើយ build circle មួយដែល close ដែល support you that believe in you but at the same time you must know when to give up too ព្រោះនៅ you ពេកតែ business ហ្នឹងវាអត់មាន validation no proof ថាវានឹង work អញ្ចឹង you must កុំស្រឡាញ់តែ idea ហ្នឹង personal ពេក you must know តែមិន give up the whole thing ទេ your whole thing is still there your idea to be an outstanding entrepreneur is still there ប៉ុន្តែ maybe you need to fix a little things in your approach right maybe កាលមុនអត់ដែលមើលដែលចាប់អារម្មណ៍រឿង marketing ឯងដោយសារ founder ចេញពី technology អញ្ចឹង maybe you just need to learn more marketing អញ្ចឹង improve as you go អញ្ចឹងនៅពេលដែល when I say know when to give up ហ្នឹងគឺកុំឲ្យយើងកុំឲ្យ business ហ្នឹងវា suck you out of energy ខ្លាំងពេកមានរឿងខ្លះប្រហែលជាអត់ work មែនអញ្ចឹងត្រូវ consult the right people ហើយ give up នៅពេលដែលយើង still មាន energy ព្រោះមុនបងនិយាយថា never give up ប៉ុន្តែវាមានរឿងច្រើនរឿងមួយណាដែល never give up ចុះបើអស់លុយពី bank ហើយ never give up មិន right so maybe for now you need to take a rest but maybe you bounce back later with a better approach you know okay so អរគុណច្រើនlastly ខ្ញុំគិតថា process ក្នុងការ build unicorn សម្រាប់ប្រទេសមួយមិនមែន5ឆ្នាំទេអាចចូលដល់ខ្ទង់10ឆ្នាំ I hope ថាស្រុកខ្មែរយើងនឹង sooner or later មាន unicorn មួយ and maybe one of the unicorns come from TSC or Khmer Enterprise ហើយវាមិនត្រឹមតែជាមុខមាត់របស់ប្រទេសជាតិទេប៉ុន្តែជារឿងជួយមនុស្សជាច្រើននៅក្នុងស្រុកខ្មែរយើងបង្កើតឱកាសការងារចា៎សូមអរគុណ ចាសសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់កញ្ញាដៃដារីនាយកប្រតិបត្តិនៃក្រុមហ៊ុន360 Event ដែលបានថ្លែងមតិយោបល់យ៉ាងជ្រាលជ្រៅទៅដល់ក្រុមទាំង8របស់យើងចាជាកិច្ចបន្ទាប់នេះខ្ញុំសូមគោរពអញ្ជើញវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតគង់ម៉ារីអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីតេជោឡើងមកកាន់វេទិកានិងថ្លែងសេចក្តីសន្ទរកថាអំពីចំណាប់អារម្មណ៍មតិចាប់ផ្ដើមទៅអង្គសិក្ខាសាលាទាំងមូលចាសូមដោះម៉ាត់ដែរដើម្បីបានឃើញទាំងអស់គ្នាថ្ងៃនេះខ្ញុំដូចជាអត់មានបានរៀបចំជាសន្ទរកថាអីទេប៉ុន្តែមកក្នុងនាមជាក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុជាប្រធានក្រុមការបាលនៃ TSC ហើយអញ្ចឹងថ្ងៃនេះខ្ញុំប្រហែលជាអាចនឹងនិយាយរៀង random បន្តិចតែសង្ឃឹមថាយើងខ្ញុំនឹងកាត់ឲ្យវាព្យាយាមឲ្យវាខ្លីតិចដែរជាដំបូងសូមចូលរួមអបអរថាទរនៅក្រុមដែល JLP ដែលត្រូវចូលរួមប្រកួតថ្ងៃចុងក្រោយនេះហើយក៏សូមអរគុណនៅចាត់ទាំង4ដែលបានខិតខំចំណាយពេលដ៏មានតម្លៃតែប៉ុន្តែសិទ្ធិអ្នកដែលធ្វើការក្នុង private sector តែពេលវេលាគេគុណនឹងម៉ោងសិទ្ធិអ្នកដែលមានតម្លៃការ value the money គេអញ្ចឹងប៉ុន្តែបានចំណាយពេលច្រើនសម្រាប់ជួយដល់ក្រុមការងារយើងក្នុងការពិនិត្យវាតម្លៃលើ start up របស់យើងនេះអញ្ចឹងជាថ្មីម្ដងទៀតសូមអរគុណនៅចាត់ទាំង4ដែរទៅនឹងក៏សូមអរគុណដល់ក្រុមការងារ TSC បានខិតខំធ្វើកិច្ចការនេះដុតដៃដុតជើងខ្ញុំគិតថានៅចុងឆ្នាំនេះមាន event ច្រើនហើយទាំងអស់គ្នាសុទ្ធតែជាប់ជាមួយនឹងមានយកនឹងការងារចំនួនដែលត្រូវបញ្ចប់ឲ្យមុនដាច់ឆ្នាំនេះអញ្ចឹងសុទ្ធតែរវល់ប៉ុន្តែយ៉ាងណាក៏ដោយមកដល់ថ្ងៃនេះបង្ហាញឲ្យឃើញថាយើងអាចសម្រេចបាននៅការងារតាមការក្រុមទុករបស់ខ្ញុំរបស់យើងទាំងអស់គ្នាចំពោះខ្ញុំគិតថាអ្នកទាំងអស់គ្នាបានទទួលនៅបទពិសោធន៍មេរៀនក៏ដូចជា advice ល្អៗពីចាត់ទាំង4ឬក៏តាម journey នៃ DSE យើងប្រើពាក្យDigital SME Accelerator ហ្នឹង DSA ហ្នឹងបាទប្រហែលជាបានទទួលនៅ advice ល្អៗហើយពីចាត់របស់យើងតែចំពោះខ្ញុំថ្ងៃនេះ
អាចជាបន្ថែមនៅអ្វីដែលជាបទពិសោធន៍ខ្លះៗដែលធ្លាប់ចូលរួមធ្លាប់បានឃើញតែប៉ុណ្្នឹងបាទជាពិសេសការងាររបស់រាជរដ្ឋាភិបាលដែលត្រូវគិតធ្វើយ៉ាងម៉េចទៀតទាក់ទងនឹងការជំរុញ start up នេះតែប៉ុន្តែមុននឹងខ្ញុំអាចនិយាយទៅក្រោយតិចមុននឹងបង្កើត TSC ហ្នឹងខ្ញុំមានឱកាសទៅកាលនោះខ្ញុំទៅហុងកុងពេលហ្នឹងខ្ញុំមាន study tour មួយទៅ Cyberport បើយើងស្របឃើញ Cyberport start up នៅហុងកុងខ្ញុំទៅកាលហ្នឹងដំបូងហើយកាលហ្នឹងខ្ញុំនៅជាការងារជាជំនួយការរដ្ឋមន្ត្រីនៅឡើយកាលហ្នឹងបញ្ជូនទៅរៀនពេលដែលខ្ញុំទៅដល់ Cyberport ខ្ញុំexcited ហ្មងគាត់ថាប្រទេសហុងកុងគាត់គិតជាកន្លែង tech startup មួយ vibrant ណា ecosystem មកគេហើយគិតថាធ្វើម៉េចយកអានឹងមកទៅខ្មែរឲ្យបានតែអញ្ចឹងតែម៉េចយើងអាចចង់ឃើញមាន demo day មានអីឃើញគេហ្នឹងគេបង្ហាញខ្ញុំច្រើនហើយគេមាន team គេល្អៗហើយគេមានកន្លែងធ្វើការសម្រាប់អ្នកដែលចង់មកធ្វើការជាបង្កើតជាគំនិតជាអីផ្សេងៗហើយគេមានកម្មវិធីគេច្រើនសម្រាប់គ្រប់គ្រងអញ្ចឹងទៅក៏គិតថាមកវិញចង់នាំមកស្រុកយើងហើយការពី7 8ឆ្នាំមុនពីច្រើនគឺផ្ដោតតែលើវិស័យឯកជនទេដែលធ្វើការវិនិយោគឬគឺខិតខំរឿង start up ហ្នឹងប៉ុន្តែខាងវិស័យសាធារណៈក៏ដូចជារដ្ឋាភិបាលមិនទាន់បានគិតលើចំណុចហ្នឹងច្រើនទេអញ្ចឹងយើងអត់ទាន់មានstakeholder ណាដែលនៅក្នុងក្របខ័ណ្ឌរដ្ឋាភិបាលធ្វើកិច្ចការហ្នឹងឯងខ្ញុំគិតចំណុចហ្នឹងថាត្រូវយកមកស្រុកខ្មែរវិញថ្ងៃមួយទៅក៏មកឯកឧត្តមបកលោកអញ្ជើញមកកន្លែងក្រាតេនេះគាត់មកមើលកន្លែងហ្នឹងទេប៉ុន្តែសល់អាគារមួយនៅជាប់នឹងTSCអថ្ងៃហ្នឹងអាគារហ្នឹងកាលហ្នឹងគេតម្រង់ទៅធ្វើសម្រាប់ជាកន្លែងធ្វើការរបស់ក្រាតេខាងក្រាតេហ្នឹងហើយដល់បាក់ចុះមកខ្ញុំជជែកជាមួយគាត់ទៅថានៅអាគារនេះបើសិនជាអាយដល់មកបាក់លោកមិនមានជំទាស់ខ្ញុំចង់យកធ្វើជាកន្លែង start up ព្រោះវានៅក្នុងសាកលវិទ្យាល័យផ្ទះហើយនៅបណ្ដុំនេះជាបណ្ដុំសាកលវិទ្យាល័យយើងមាន ITC យើងមានសាលាមួយចំនួនឯកជននៅខាងមុខយើងមានសាកលវិទ្យាល័យជាបណ្ដុំសិតតែសិស្សនេះសិតតែម្ដងហើយយើងការ assess មក Allied Building ហ្នឹងងាយផ្ដល់គាត់អត់ចាំបាច់ធ្វើដំណើរច្រើនអញ្ចឹងពេលហ្នឹងគាត់តម្លាច់ភ្លាមមកតែឥឡូវអត់ឲ្យក្រាតេអាគារហ្នឹងទុកឲ្យម៉ារីយកទៅធ្វើជាកន្លែង start up ទៅហើយកាលហ្នឹងកោចឡៃភ្នំពេញគេមានត្រៀមនៅក្នុងអាគារហ្នឹងកន្លែងធ្វើម៉ាតទៀតបាទកន្លែងហ្នឹងមកធ្វើម៉ាតពួកឯងកន្លែងហ្នឹងកន្លែងម៉ាតកន្លែងអីទៀតជាប់ហ្នឹងដល់ប៉ាថៃអត់ឲ្យធ្វើទេអញ្ចឹងយកទៅនេះមកអញ្ចឹងក៏ចាប់ផ្ដើមពីកំណត់មកខ្ញុំចាប់ផ្ដើមគិតបំបីកំណត់បង្កើត TSC ទៅបាទអញ្ជើញតើងួនលីគាត់មានចំណាប់អារម្មណ៍មាន stress ខាងហ្នឹងខ្លាំងដែរអញ្ចឹងក៏ចាប់ផ្ដើមកកើតធ្វើនឹងមកចាប់ពីពេលហ្នឹងមកយើងមានកិច្ចការត្រូវធ្វើច្រើនណាអញ្ចឹងខ្ញុំចង់និយាយកន្លែងនេះគឺថាវា start up ណាសូម្បីតែ TSC ខ្លួនឯងហ្នឹងក៏ចេញពី start up ដែរចេញពី floor មួយដែលមានពេលមកដំបូងហ្នឹងគឺអត់មានអីទាំងអស់មានតែអាគារទេខាងក្នុងហ្នឹងអត់មានជារូបរាងអីទាំងអស់អញ្ចឹងទៅក៏ត្រូវចាប់ផ្ដើមគិតតាំងពីដំបូងក៏គិតពីឯដល់ប៉ាថាបើចង់ធ្វើហ្នឹងត្រូវបង្កើត concept note ឲ្យគាត់មួយអញ្ចឹងទៅត្រូវចាប់ផ្ដើមផ្សេងពី concept note ទៅផ្សេងពីbusiness plan ផ្សេងអីហើយរហូតទៅដល់ត្រូវរាយការណ៍ជូនទៅដល់នាយករដ្ឋមន្ត្រីដើម្បីបានការសម្រេចទៀតបាទអញ្ចឹងត្រូវធ្វើកិច្ចការហ្នឹងខ្ញុំធ្វើតែ2នាក់ជាមួយនឹងដុកទ័រងួនលីទេគាត់ដំបងបាទដែលជា executive director របស់ TSC ហ្នឹងអញ្ចឹងទៅយើងកកើតអាហ្នឹងមកដល់ថ្ងៃនេះ TSC បានធ្វើកិច្ចការច្រើនក្នុងរយៈតែ2ទៅ3ឆ្នាំឯងគឺ start up ខ្ញុំឃើញថាចំពោះខ្ញុំឃើញថា TSC បាន achieve ច្រើនដែលដុកទ័រងួនលីគាត់ដឹកនាំដោយផ្ទាល់ហ្នឹងបានឃើញថាក្នុង 2-3 ឆ្នាំយើងអាចធ្វើការក្នុងកម្រិតជា ecosystem ទាំងមូលហ្មងបាទឥឡូវយើងមានដៃគូច្រើនមែនទែននៅក្រោមនេះហើយអញ្ចឹងទៅខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងឡើងវិញថា start up ដូចជាចាត់យើងបាននិយាយពីដំបូងវាត្រូវការ scale ហើយ scale ហ្នឹងក៏អត់ត្រូវការពេលយូរពេកដែរបើមិនជាយើងត្រូវការពេល10ឆ្នាំឬ20ឆ្នាំដើម្បី scale អាហ្នឹងវាលែងជា start up ហើយបាទវាមានន័យថាគំនិតឬអ្វីដែលយើងបង្កើតឡើងនោះវាអាចដោះស្រាយបញ្ហាមែនតើនៅក្នុងសង្គមហើយអាច scale បានទេអញ្ចឹងកន្លែងនេះត្រឡប់មកវិញថាយើងមកដល់នេះសិតតែធ្វើ TSC ខ្លួនឯងគឺជា start up ឥឡូវមកធ្វើរឿង start up នឹងតែម្ដងអញ្ចឹងវាជាបទពិសោធន៍មួយដែលខ្លួនឯងកសាងខ្លួនឯងហើយតទៅកសាងអ្នកដទៃទៀតមកអញ្ចឹងវាត្រឡប់មកវិញសិតតែជា process ដែលរៀនទាំងអស់គ្នាធ្វើទាំងអស់គ្នាបាទហើយ
ចឹងទៅយើងខិតខំទាំងអស់គ្នាហើយចេញពីការបង្រៀនការធ្វើការជាមួយ startup នេះ TSC ក៏គាត់បាន learn ដែរគាត់នឹងត្រូវមានគាត់ត្រូវ stake talk បានច្រើនណាពីបទពិសោធន៍ដែលជួយដល់ក្រុមការងារទាំងអស់ដែលមកធ្វើការងារក្នុងក្របខ័ណ្ឌ TSC នេះបន្ទាប់នេះមកបានអាយដាមវិសុទ្ធលោកបានបង្កើតសហគ្រិនខ្មែរមានអាយដាមមនិននៅទីនេះសហគ្រិនខ្មែរក្នុងរយៈពេលតែ1ឆ្នាំ2ឆ្នាំក៏ជា startup ដែរថ្មីដែរក្នុងក្របខ័ណ្ឌទូទៅគេរ៉ាញ់សូគេមាន well established unit ហើយនឹង department ច្រើនប៉ុន្តែមានតែ2ទេដែលថ្មីក្នុងបរិបទប្រហែលឆ្នាំនោះមានតែ TSC និង KE នេះឯងបាទហើយសិទ្ធិជារបស់ថ្មីដែលកាត់ចេញពីពីច្រើនយកក្មេងៗយកទៅកាន់ការកិច្ចការហ្នឹងដើម្បីឲ្យឆ្លុះបញ្ចាំងអំពីភាពក្មេងឲ្យគំនិតថ្មីមានថាមិនចង់យកអ្នកចាស់យកដែលមានគំនិតដែលមិនដើរទាន់នឹងសម័យគេថ្មីយកទៅកាន់កិច្ចការហ្នឹងទេដូចអាដាមមនិនអាដាមនួនលីគាត់សិតតែជាបញ្ញវន្តដែលបានទទួលការបដោះបដាលក្រៅប្រទេសហើយគាត់មានឱកាសក្នុងការមកកាន់ការងារនេះជាងគាត់បញ្ចូលនៅអំណោយគុំជាតិដែលគាត់បានរៀនបានសូត្រនោះយកបណ្ដាលទីនេះអញ្ចឹងទៅតាមរយៈ TSC ហើយនឹង KE នេះយើងជាដៃពីរតែម្ដង TSC ផ្ដោតទៅលើបច្ចេកទេសដែលយើងបានធ្វើកិច្ចការកន្លងទៅទៀត KE គាត់ផ្ដោតទៅលើរឿង funding រឿង grant រឿងអីរឿង networking មួយចំនួនដែលអាចភ្ជាប់ក្រុមការងារយើងនៅទីនេះទៅរក investor ទៅអីបន្តទៀតបាទអញ្ចឹងសម្រាប់អ្នកដែលជាប់នៅថ្ងៃនេះមិនមែនជាការចុងបញ្ចប់ទេណាខ្ញុំចង់បញ្ជាក់ថាវាជាការចាប់ផ្ដើមតែប៉ុណ្ណោះបាទ journey ហ្នឹងទៅ start ទៀតទេបាទហើយនៅពេលហើយជាទាំងអស់គ្នា exhaust ទៀតតែម្ដងថ្ងៃនេះព្រោះឆ្លងកាត់បទបង្ហាញច្រើនឆ្លងកាត់ comment ឆ្លងកាត់ត្រៀមខ្លួនច្រើនឮចាត់យើងរាយការណ៍មកថាអ្នកខ្លះដាច់យប់ដាច់អីបាទអញ្ចឹងគឺជារឿងធម្មតាសម្រាប់តែមាន commitment ពេលដែលយើងមាន commitment ហើយយើងចង់បានអីមួយការចំណាយពេលវេលាទោះបីយប់នៅថ្ងៃយើងអត់មានអារម្មណ៍ថាហ្នឹងហត់ទេតែបើតើយើងចង់យើងធ្វើអ្វីយើងអត់ចង់ធ្វើតែ1ម៉ោងគឺហត់នឿយតែម្ដងខ្ញុំគិតថាអ្នកទាំងអស់គ្នាមាន passion ដូចជាខ្ញុំកាលពីមុនដែរពីដំបូងដែរមិនមែនថាឥឡូវហ្នឹងអត់មាន passion តែដល់ដំណាក់កាលមួយដែលគិតដល់ដំណាក់កាលបន្ទាប់ទៀតអញ្ចឹងទៅខ្ញុំយល់ថាយើងទាំងអស់គ្នាកំពុងតែចាប់ផ្ដើមនៅ journey មួយដែលមានសារៈសំខាន់ហើយសម្រាប់អនាគតខ្លួនឯងក៏ដូចជាសម្រាប់អនាគតប្រទេសជាតិដែរសម្រាប់ប្រទេសកម្ពុជាយើងនៅមិនអាចដើរទាន់ប្រទេសមួយចំនួនដូចជាសិង្ហបុរីដូចជាហុងកុងដូចជាថៃដូចវៀតណាមប៉ុន្តែយើងមានឱកាសសម្រាប់អាចលោតផ្លោះបានបើមិនជាយើងខំទាំងអស់គ្នាអញ្ចឹងសម្រាប់កាលពីសប្តាហ៍មុនយើងដាក់ launch នៅ startup Cambodia startup Cambodia នេះខ្ញុំប្រឹងរយរឿងនេះតាមខ្ញុំបង្កើតកំណត់ឃើញនៅទៅសិង្ហបុរីឃើញ startup សិង្ហបុរីហ្នឹងត្រឡប់មកវិញគឺថាសរសេរលិខិតមួយទៅសម្ដេចតែម្ដងយកនេះគឺខ្ញុំត្រាស់ហើយដាក់ជូនឯកឧត្តមបាក់ទៅសម្ដេចតែម្ដងដើម្បីសូមធ្វើរឿងហ្នឹងតែម្ដងហើយចឹងទៅបានគោលការណ៍តាំងពី2019មិនតែរវល់ពេកទៅយើងអត់បានដាក់ program ហ្នឹងទេ program នេះខ្ញុំនឹងបង្រៀនខ្ញុំឲ្យ TSC ហើយនិង KE យកទៅបង្រៀនឲ្យបានជាកម្មវិធីថ្នាក់ជាតិធំតែម្ដងដើម្បី build ecosystem ឲ្យ vibrant ហើយឲ្យវាគ្រប់ជ្រុងជ្រោយប្រតិកលាគ្នាទៅកុំឲ្យ startup របស់យើងអ្វីទៀតខ្ញុំនឹងនិយាយទៅដល់ថាជោគជ័យកាន់ពានរង្វាន់ទៅយកទៅទុកនៅផ្ទះបាទហើយចុងក្រោយយើងអត់អាចយកអាហ្នឹងទៅធ្វើអីបានទាំងអស់បាទមុននឹងមកហ្នឹងខ្ញុំមើល Facebook តិចទៅក៏ឃើញគេប្រកួតនៅហងមាសឥឡូវដូចជាមានកម្មវិធីថ្មីដែរដូចជា Beat Best តែខ្ញុំឃើញបាទឃើញទៅការប្រកួតរបស់ចម្រៀងមិនដូចតែយើងយ៉ាងដែរទេបាទអញ្ចឹងការប្រកួត Fine ចុងក្រោយទៅរកអ្នកដែលបានជ័យលាភីហ្នឹងបើសិនជាអ្នកបានជ័យលាភីចុងក្រោយគេយកទៅតបចោលមានន័យថាគេអត់បានខ្លាចជាតារាចម្រៀងអត់បានអីទេអញ្ចឹងក៏អត់សូវមានន័យដែរចុងក្រោយទៅគឺអត់មានអ្វីដែលជាផលត្រឡប់មកវិញសម្រាប់ទាំងខ្លួនឯងទាំងសម្រាប់សង្គមដែរបាទអញ្ចឹងខ្ញុំគិតថាជ័យលាភីយើងថ្ងៃនេះជាការចាប់ផ្ដើមហ្នឹងត្រូវគិតអំពីកិច្ចការបន្ទាប់ដែលត្រូវថាតើយើងនឹងជំរុញ start up ដែលចំពោះខ្ញុំមិនគិតទៅ start up ដែលជ័យលាភីទេគឺ start up ទាំងអស់ដែលមានវត្តមាននៅទីនេះតែម្ដងព្រោះនៅកន្លែងនេះសិតតែបានចម្រោះហើយយ៉ាងណាក៏ដោយ8ក្រុមតាមខ្ញុំចាំបាទ8ក្រុមនេះសិតតែក្រុមដែលមានសមត្ថភាពអញ្ចឹងការបើសិនជាក្រុមណាមិនបានជាប់ដល់ top 3 top 5ហ្នឹង
ក្រុមផ្សេងទៀតហ្នឹងគាត់តែជាប់ថាមានសមត្ថភាពហើយដែលអាចកែច្នៃតាម advice ដែលចាត់យើងបានឲ្យហ្នឹងអាចនឹងខ្លាយទៅអាចនឹងប្រែខ្លាយទៅជា start up មួយដែលមានសមត្ថភាពដែលអាចចូលទៅនឹង market បានតែបញ្ហារបស់យើងបន្ទាប់ខ្ញុំនៅតែជាកង្វល់ហ្នឹងគឺតើត្រូវរុញ start up ទាំងអស់ហ្នឹងទៅ market របៀបម៉េចក្នុងន័យនេះខ្ញុំសូមពឹងពាក់អាយដាមមនិនដែរសូមជួយអាយដាមមនិនមានកិច្ចការមួយចំនួនទៀតធ្វើតាក់ទងនឹងភ្ជាប់រវាងអ្នកដែលមានលុយ venture capital ហ្នឹងហើយជាមួយនឹង start up ជាកិច្ចការបន្ទាប់ទៀតខ្ញុំមានតែពឹងពោទៅខាង KE ដើម្បីជួយ start up ដែលមាននឹងទីទៅភ្ជាប់ទៅនឹង investor បាទដើម្បីគាត់អាចជួយដល់ start up យើងដែលមានជោគជ័យក៏ដូចជាបានមកដល់ទីនេះអាចខ្លាយទៅជា start up មួយដែលចូលទៅដល់ market បានហើយបង្កើតទៅជា success story ពាក់ព័ន្ធនឹង success story នេះរឿងសំខាន់ឥឡូវតើនៅស្រុកយើងតើ success story start up មានណាខ្លះដែលយើងអាចដឹងដូចជានៅរាប់នឹងដៃបានបាទហើយអញ្ចឹងទៅ success story ជារឿងសំខាន់ដែលសិង្ហបុរីគាត់តែងតែ build ក្នុងក្របខ័ណ្ឌ ecosystem របស់គាត់ព្រោះថាកាលណាមានអ្នកចំនួនមុនគាត់បង្កើតរឿងជោគជ័យមួយអ្នកចំនួនក្រោយគាត់ចេះចង់ដើរតាមគាត់ believe ព្រោះមនុស្សដូចជាពាក្យគេថាបើសិនជាយើង believe យើងទៅបានដល់ពាក់កណ្ដាលផ្លូវទៅហើយបើសិនជាយើង believe ណាបើយើងជឿណាបើយើងជឿលើការងារដែលយើងមកធ្វើយើងបានដើរដល់ពាក់កណ្ដាលផ្លូវហើយតល់តែពាក់កណ្ដាលផ្លូវទៀតទេតែប៉ុន្តែអញ្ចឹងបង្កើត success story ធ្វើឲ្យយុវជនយើង believe ថារបស់ហ្នឹងអាចធ្វើបានអញ្ចឹងបានគេច្រើននាំគ្នានិយាយថាខ្មែរអាចធ្វើបានខ្មែរធ្វើបានអីហ្នឹងតែពិតជាការបង្កើតនៅ spirit មួយថាយើងជឿទៅបើទៅយើងជឿយើងបានពាក់កណ្ដាលផ្លូវទៅហើយអញ្ចឹងខ្ញុំគិតថាចង់ឲ្យ TSC ហើយនិង KE សហការគ្នាទៅមិនបង្កើត success story ណាឲ្យបានមួយចំនួនប្រឹងធ្វើមកមានន័យថាដាក់ target ក្នុងរយៈពេល2ឆ្នាំឬ3ឆ្នាំទៀតចាប់យក start up ហ្នឹងមកជួយជ្រុំជ្រែងហ្នឹងមានន័យថាមិនមែនជួយគ្រាន់តែថាភ្ជាប់ណាចង់ធ្វើចង់ធ្វើម៉េចគាត់ខ្លាយជាអាជីវកម្មជោគជ័យមកហើយយកទៅប្រកួតទៅប្រាប់គេថានេះចេញពី TSC ចេញ KE ហ្នឹងមាន start up 3នេះខ្លាយទៅជា start up មួយដែលជោគជ័យក្នុងប្រទេសហើយឥឡូវកំពុងគិតទៅដល់តំបន់ទៀតបើសិនជាអាចហើយខ្ញុំចង់ឲ្យមានការជ្រុំជ្រែងអញ្ចឹងព្រោះខ្ញុំអត់ចង់ឲ្យថាចេញពីនេះទៅកាន់ពៀនទៅយកទៅទុកផ្ទះហើយគ្នាមិនដឹងថាត្រូវទៅរកអ្នកណាទៀតអញ្ចឹងទៅវាមានបញ្ហានៅកន្លែងហ្នឹងហើយបាទអញ្ចឹងខ្ញុំគិតថាវាត្រូវធ្វើរឿងកិច្ចការបន្តទៅទៀតដែរពាក់ព័ន្ធទៅនឹងតំបន់ដែលខ្ញុំនិយាយ keyword តំបន់មិញហ្នឹងខ្ញុំចង់ភ្ជាប់ថា start up scale បានច្រើនហើយយើងកុំគិតថា start up ហ្នឹងសម្រាប់ទៅស្រុកខ្មែរអតិថិជននៅស្រុកខ្មែរយើងគ្រាន់តែជាអតិថិជនមួយដែលនៅក្នុង layer មួយនៃអតិថិជនដែលយើងអាចនឹងសាកល្បងតេស្តលើ market របស់យើងទេប៉ុន្តែ digital space វា borderless ហ្មងវាអត់មានព្រំដែនទេវាអត់មានថា market ហ្នឹងមានថាគេហាមឃាត់យើងឲ្យលក់ទៅវៀតណាមទេគេក៏អត់មានហាមឃាត់យើងលក់ទៅឥណ្ឌូនេស៊ីទៅចិនទេបើសិនជា start up ហ្នឹងវាអាចដោះស្រាយឬវាអាចមានប្រយោជន៍ដែលអតិថិជននៅក្រៅប្រទេសហ្នឹងគាត់អាចធ្វើអាចទិញបានគឺយើងអាចលក់បានហើយគឺអត់មានបញ្ហាត្រូវកំណត់ថា market យើងមានតែស្រុកខ្មែរអញ្ចឹងបើយើងគិតអាស៊ានបើមើលរបាយការណ៍ Google ហើយនឹងធម្មសិទ្ធនៅចេញពីប្រហែលអាទិត្យនេះគឺអាស៊ានក្នុងចំណោម640លាននាក់ដោយសារ COVID digital adoption ហ្នឹងគឺឡើងដល់400ជាងលានហើយបាទ475លាននាក់បាទអញ្ចឹងក្នុងន័យហ្នឹងខ្ញុំចង់បញ្ជាក់ឡើងវិញថា market បើសិនជាយើងប្រឹងធ្វើហើយproduct របស់យើង MVP របស់យើងអាចដោះស្រាយមិនត្រឹមកម្រិតប្រទេសទេប៉ុន្តែកម្រិតតំបន់បានយើងមាន market 440លាននាក់មិនមែន market ដែលយើងគិតត្រឹមតែអ្នកប្រើ Facebook យើង5លានឬ10លានទេបាទអញ្ចឹងយើងគិតទៅដល់440លាននាក់440លាននាក់បើសិនជាយើងគិតថាយើងអាចលក់បានអ្នកដែល founder ឬក៏អ្នកដែលធ្វើហ្នឹងគឺចាំដេកតែយកលុយទេលេខហ្នឹងគឺវិនាទី every second នៃ clock move ហ្នឹងគឺជាលុយរបស់យើងទាំងអស់បាទព្រោះដល់ពេលធ្វើ online គេអត់គិតរឿងម៉ោងទិញម៉ោងប៉ុន្មានទេព្រោះយើងលក់នៅ physical store ត្រូវតែពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចឡើងបិទលែងមានសកម្មភាពធុរកិច្ចឯប៉ុន្តែបើសិនជា online គឺលក់រហូតមកយប់ទល់ភ្លឺគេអាចទិញបានគេអាចធ្វើ transaction បានអញ្ចឹងវាបន្តគ្រប់2នាទីទាំងអស់សិតតែជាផ្នែកនេះខ្ញុំចង់បញ្ជាក់ថាយើងត្រូវតែប្រឹងប្រែងដើម្បីរក market របៀបអញ្ចឹងដែរកុំឲ្យគិតថា market របស់យើងផ្ដោតតែនៅក្នុងស្រុកយើងអាចបរិយាបានហើយអត់មានណាហាមឃាត់យើងទេចំពោះ
ក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម digital ដែលយើងដាក់ចេញក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនឹងព្យាយាមធ្វើការក្នុងក្របខ័ណ្ឌតំបន់ដើម្បីធ្វើគេហៅ Digital Economy Agreement ជា MOU ដែលធ្វើរវាងប្រទេសមួយណារវាងប្រទេសដែលមាន market ដើម្បីឲ្យ start up គាត់អាចងាយក្នុងការធ្វើសកម្មភាពបានងាយជាងមុនហើយរំដោះស្រាយបញ្ហាមួយចំនួនដូចយើងពន្ធរឿងអីយើងអាចដោះស្រាយក្នុងក្របខ័ណ្ឌ agreement នឹងបានអញ្ចឹងយើងនឹងខិតខំធ្វើចំពោះរដ្ឋដំណាក់កាលនេះជាដំណាក់កាលថ្មីមួយដែលត្រូវគិតពីយុវជនខ្ញុំចង់បញ្ជាក់ឡើងវិញថាខ្ញុំជាអ្នកដែលស្ថិតនៅចូលរៀនមហាវិទ្យាល័យក្នុងចំណប់ក្នុងខ្ទង់9ជាងខ្ទង់97 98បាទជំនាន់ហ្នឹងអត់មានអីទេទៅមកអ៊ីនធឺណិតត្រូវរត់ទៅតាមកន្លែង shop ផ្សេងៗដើម្បីទៅប្រើអ៊ីមែលយ៉ាប់កាលហ្នឹងសម័យហ្នឹងប្រើតែ Yahoo ឯងហើយកុំព្យូទ័រយើងមានតែនៅក្នុង lab ទេហើយចឹងទៅនៅផ្ទះអត់មានទេមកមួយទឹករៀន computer science បើថាជាមួយទឹកគេឲ្យ practice តែ2ម៉ោងតែប៉ុណ្្នឹងតែមើលឥឡូវមកដល់ដំណាក់កាលនេះជាបរិបទថ្មីដែលយើងឃើញតែរយៈពេល20ឆ្នាំក្រោយសឹងថាឥឡូវអ៊ីនធឺណិតយើងងាកទៅកន្លែងណាក៏មានដែរពិសេសនៅតំបន់ប្រជុំជនរបស់យើងទូរស័ព្ទរបស់យើង smartphone ឥឡូវធូរថ្លៃមនុស្សទាំងអស់អាចប្រើបានគ្រប់តែគ្នាតម្លៃចាប់ពី50 100ទៅអាចប្រើបានហើយអា smartphone អស់នឹងដែលវា connect ទីហ្នឹងវាជាសិទ្ធិជា market មានន័យថានៅពេលដែលមនុស្សប្រើ digital device ហ្នឹងកាន់តែច្រើនយើងទាំងអស់គ្នាអាចគិតពីគំនិតថ្មីទៀតក្នុងការបង្កើត market ហ្នឹងនៅលើហ្នឹងបានអញ្ចឹងហើយ trend នេះបើយើងមើលទៅ10ឬ20ឆ្នាំទៀតអត់ថយទេមិនថយដាច់ខាត digital sector ហ្នឹងអាចថយដោយវិស័យផ្សេងទេគឺការព្យាករណ៍គ្រប់ទាំងអស់ក្នុងរបាយការណ៍គឺបញ្ជាក់ថា digital sector ត្រូវតែ grow ក្នុងរយៈពេល20ទៅ30ឆ្នាំទៀតហើយក៏ចង់បញ្ជាក់ផងដែរខ្ញុំជួបជជែកជាមួយអាដាមបកនៅយើង2023ត្រូវមានគិតយុទ្ធសាស្ត្រថ្មីហ្នឹងយុទ្ធសាស្ត្រថ្មីប្រហែលជាផ្ដោតសំខាន់លើវិស័យ digital តែម្ដងបើដាក់ហ្នឹងគឺជា component មួយនៃយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលតែម្ដងអញ្ចឹងខ្ញុំគិតថាចេញពីនេះទៅរដ្ឋយើងលូកដៃកាន់តែច្រើនយើងវិនិយោគកាន់តែច្រើនបន្ថែមទៀតហើយតួនាទីរបស់រដ្ឋសំខាន់បើរដ្ឋអត់លូកដៃធ្វើកិច្ចការមួយចំនួនទេវាអត់ grow ហ្មង start up យើងអត់អាច grow បានហេតុអីបានខ្ញុំជឿអញ្ចឹងខ្ញុំលើកករណីដូចជា Google បើយើងប្រៀបធៀប Google បើឲ្យ Google ជា government ណា Google ធ្វើបានល្អមែនទែនហេតុអីបានធ្វើបានល្អ Google អត់ផ្ដោតលើធ្វើ start up ទេប៉ុន្តែ Google ផ្ដោតទៅលើការកសាងហេដ្ឋារចនាសម្ព័ន្ធហើយនិង platform ដែលអនុញ្ញាតឲ្យ start up មើល grow យើងមើល Google service ហើយនឹង platform មួយចំនួន build មកមិនសម្រាប់ខ្លួនឯងទេគាត់ build សម្រាប់ start up grow ហ្មងខ្ញុំលើកឧទាហរណ៍ Google Map តើ start up ណាដែលមានលទ្ធភាពទៅ build Google Map បានតម្លៃរាប់រយលានរាប់ពាន់លានដើម្បី build Google Map បានមួយប៉ុន្តែនៅពេលដែល Google សម្រេច build Google Map មួយតើមាន start up ប្រមាណដែលកើតចេញពីហ្នឹងហើយសឹងតែខ្លាយពាន់លានដូច Google ដែរខ្ញុំលើក Uber ចុះ Uber គាត់ផ្ដោតទៅលើរឿងគាត់មានចាំបាច់អីត្រូវទៅ build Google Map ឯអត់ទេកម្រិតរបស់គាត់រឿងធ្វើមិន platform មួយដើម្បី matching រវាងអ្នកដែលមានតម្រូវការជិះ vehicle ហើយអ្នកដែលមានសេវាហ្នឹងអញ្ចឹងប៉ុន្តែបើសិនជា Google អត់បាន build map ហ្នឹងទេ Uber ក៏អាចទៅរួចដែរដោយសារគាត់មាន challenge ធំមួយគាត់ត្រូវទៅ build map ហ្នឹងអញ្ចឹងវាប្រតិកលាគ្នាហ្មងអញ្ចឹង Google បើយើងមើលទៅគាត់ឆ្លាតមែនទែនគឺថាគាត់ build platform របៀបអញ្ចឹងដែលជា enabler គេហៅថាខ្នោះហ្នឹងជួយឲ្យអ្នកផ្សេងទៀតអាចយកអាហ្នឹងទៅប្រើទៅបង្កើតទៅជា business ផ្សេងទៀតហើយនេះជាតួនាទីរបស់រដ្ឋត្រូវគិតថាតើ platform ហើយនឹង infrastructure ណាខ្លះដែលចាំបាច់រដ្ឋត្រូវតែវិនិយោគហើយដល់ពេលដែលវិនិយោគទៅ start up របស់យើងនេះអត់ចាំបាច់ទៅចំណាយលុយចំណាយទុនដើម្បីធ្វើនឹងទៀតទេគ្រាន់តែ hook up គេគ្រាន់តែបើក open API ទៅឲ្យយើងទៅយើងអាចប្រើបានណាបាទហើយអញ្ចឹងទៅយើងផ្ដោតលើ core service របស់យើងដែលយើងចង់ធ្វើនៅក្នុង innovation around model របស់យើងអញ្ចឹងនេះហើយបាទខ្ញុំចង់លើកឡើងថាតួនាទីរបស់រដ្ឋឬក៏ក្រុមហ៊ុនធំនោះមានសារៈសំខាន់មែនដែលជួយដល់ start up បាទព្រោះបើអញ្ចឹងទេយើងទាំងអស់គ្នាខ្ញុំគិតថាមាន start up មួយចំនួនប្រហែលជានៅតែពឹងពាក់ service របស់ Facebook service របស់ Google មួយចំនួនហើយ imagine ថាបើ service អស់ហ្នឹងអត់មាន Google អត់បាន build ក៏យើងអត់អាចយើងត្រូវចំណាយពេលទៅ build អាហ្នឹងទៀតទៅរួចទេបាទអញ្ចឹងនេះជាអ្វីដែលយើងគិតក្នុងក្របខ័ណ្ឌ Digital Economy របស់យើងទៅមុខមានន័យថារដ្ឋត្រូវធ្វើកិច្ចការហ្នឹង
ទៅ build អ្វីដែលជាចាំបាច់ដើម្បីឲ្យ start up គាត់អាចយកទៅប្រើបាននេះជាអ្វីដែលយើងគិតគូរក្នុងរយៈពេលប្រហែលឆ្នាំទៀតយើងត្រូវដាក់ផែនការ5ឆ្នាំដើម្បីកសាងអស់នេះខ្ញុំគិតថាវាមិនមែនស្រួលទេ Google គឺជាក្រុមហ៊ុនធំគេមានមនុស្សច្រើនគេមានធនធានច្រើនគេអាចធ្វើកិច្ចការនឹងបានជោគជ័យប៉ុន្តែភាពច្បាស់លាស់របស់គេដឹងថាត្រូវទៅទិសណាធ្វើអីទៅមានប្រយោជន៍នឹងគឺជាកិច្ចការដ៏សំខាន់មួយដែលកន្លងទៅក្រុមហ៊ុនធំៗគាត់បានធ្វើខ្ញុំមិនមានអីច្រើនទៀតគ្រាន់តែចង់បញ្ជាក់ថាសម្រាប់យុវជនយើងនៅទីនេះខ្ញុំមើលរបាយការណ៍ទៅឃើញមានមួយចំនួនក៏បានធ្វើការហើយមួយចំនួនទៀតនៅជាសិស្សនៅឡើយខ្ញុំថាអ្នកដែលជំនាន់ខ្ញុំប្រហែលសិស្សកំពុងរៀននៅជំនាន់ខ្ញុំនោះអត់តមានលទ្ធភាពធ្វើដល់ប៉ុណ្្នឹងឯងសមត្ថភាពគឺអត់អាចដូចគ្នាយើងអញ្ចឹងទេគឺនៅមានភាពទុនខ្សោយច្រើនការយើងរៀននៅជំនាន់ហ្នឹងបាទធៀបមកទីយើងថ្ងៃនេះគឺថាមានសិស្សប្រហែលជានិស្សិតប្រហែលជា20នាក់ជាងដែលចូលមកប្រកួតហើយមកដល់វគ្គនេះអញ្ចឹងខ្ញុំសូមជារួមសូមកោតសរសើរតែម្ដងថាក្លាហានការអប់រំកាយរបស់យើងមកពីក្នុងរយៈពេលដែលយើងកំពុងរៀនហ្នឹងគឺបានច្រើនហើយយើងទាំងអស់គ្នាខិតខំធ្វើទៅហាក់ដូចជាបានជោគជ័យអញ្ចឹងខ្ញុំគិតថាប្រហែលជាត្រូវ TSC ត្រូវ showcase សិស្សពិសេសសិស្សខ្ញុំចង់ផ្ដោតហ្នឹងដើម្បីឲ្យអ្នកតាមក្រោយទៀតគាត់តាមដែរគាត់ follow នឹងដែរទៅសាកលវិទ្យាល័យទៅអីបន្ថែមទៀតថាសិស្សនិស្សិតរបស់យើងអាចធ្វើបានធ្វើបានមិនមែនតែរឿងនេះថាធ្វើបានគឺរឿងចាក់ស្ដែងនេះតែម្ដងខ្ញុំមិនមែនជាអ្នកនយោបាយដែលនិយាយអីច្រើនទេខ្ញុំពិចារណាខ្ញុំផ្ដោតលើរឿងដែលអាចធ្វើបានគឺធ្វើបានគឺ something ដែល practical something ដែលហើយខ្ញុំមានមោទនភាពដែរឃើញក្រុមទាំង8ហ្នឹងខ្ញុំផ្ញើជូនឯកឧត្តមបដែរថាអ្វីដែលយើងគិតវាបានចេញជាមិនទាន់ថាជាផ្លែប៉ុន្តែវាជាប្រឡូកមួយដែលយើងថានឹងខ្លាយទៅជាផ្លែនៅថ្ងៃណាមួយហើយបាទអញ្ចឹងទៅjourney របស់យើងចាប់ផ្ដើមនៃការរុញការ start up នៅប្រទេសយើងនឹងចាប់ផ្ដើមចេញដំណើរហើយទូកនេះគឺចេញដំណើរហើយយើងមិនស្ថិតនៅក្នុងនៅច្រាំងកំពុងតែគិតគូរថាចេញដំណើរទៀតទេអញ្ចឹងខ្ញុំសូមកោតសរសើរហ្មងខាងផ្នែកនិស្សិតដែលបានខិតខំចូលរួមហ្នឹងហើយអ្នកដែលកំពុងធ្វើការទៀតក៏សូមកោតសរសើរដែរថាមមាញឹកនឹងការងារហើយប៉ុន្តែនៅឆ្លៀតធ្វើកិច្ចការនេះបានទៀតមានន័យថាគាត់ត្រូវចំណាយពេលយប់ដើម្បីធ្វើកិច្ចការនេះបន្ថែមដើម្បីជា dream របស់គាត់គិតថាអ្វីដែលគាត់ចង់ធ្វើហ្នឹងជា personal dream ខ្ញុំគិតថាជឿតែអញ្ចឹងខ្ញុំមិនដឹងថាខ្ញុំនិយាយខុសត្រូវប៉ុន្តែអ្នកដែលបានទៅធ្វើការឲ្យខិតខំមកចូលរួមនេះទៀតខ្ញុំគិតថា it all about dream and passion មិនហើយជាមិនគិតរឿងថាលុយប្រហែលទេគិតថាចង់បានហ្នឹងចង់ធ្វើហ្នឹងតែម្ដងអញ្ចឹងត្រូវតែធ្វើឲ្យបានដូចជាពាក្យមួយចុះបានថាកន្លែងនេះខ្ញុំចង់រំលឹកពាក្យមួយឡើងវិញថាគេថាif you work more than you paid one day you will be paid more than you work អញ្ចឹងបាទអញ្ចឹងបែបពាក្យរបស់ខ្ញុំពាក្យរបស់គេទេប៉ុន្តែខ្ញុំខ្លួនឯងខ្ញុំចាំពាក្យនឹងរហូតមានថាខ្ញុំធ្វើការខ្ញុំអត់ដែលរាប់ថាម៉ោងប្រហែលខ្ញុំត្រូវឈប់ខ្ញុំអត់ដែលរាប់ថា weekend ខ្ញុំធ្វើអត់បានខ្ញុំអត់ដែលរាប់អញ្ចឹងទេបាទហើយនិយាយត្រង់តាមពេលដែលខ្ញុំគិតអញ្ចឹងជួនកាល impact family ដែរព្រោះពេលកាលទៅការងារទៅត្រូវគ្រងជាមួយ family ពេលខ្លះថ្ងៃសៅរ៍ទៅត្រូវដូរទៅវិញព្រោះយើងយកការងារជាអត្ថភាពកន្លែងនេះខ្ញុំចង់បញ្ជាក់ថាការគិតរបៀបអញ្ចឹងបើសិនជាយុវជនយើងនាំគ្នាគិតអញ្ចឹងមិនយូរមិនឆាប់ទេនឹងទទួលផលតែម្ដងអ្នកដែលធ្វើការឲ្យជឿឲ្យធ្វើការច្រើនជាងអ្វីដែលយើងព្រោះអ្នកដែលដំបូងអ្នកខ្លះចេញមកគឺនិយាយពីរឿងថាតើបានលុយប្រមាណតិនប៉ុន្តែមួយចំនួនអត់គិតអញ្ចឹងគិតថាត្រូវតែប្រឹងធ្វើការអញ្ចឹងបើដាក់ការគិតរបៀបនេះនៅក្នុងខ្លួនទាំងអស់គ្នាច្បាស់ជឿខ្ញុំហ្មងថានឹងទទួលបានផលគឺថាត្រូវតែប្រឹងធ្វើឲ្យច្រើនជាអ្វីដែលយើងភេទបើយើងនៅតែរាប់ថាខ្ញុំបានទទួលលុយ$100អញ្ចឹងខ្ញុំមិនអាចធ្វើឲ្យលើស$100យើងនៅតែគិតអានឹងក្នុងខួរក្បាលរបស់យើងគឺយើងអាចធ្វើឲ្យបានច្រើនយើងអាចធ្វើបានធំទេបាទ dream របស់យើងអាច achieve បានមួយ dream ខុសពីអ្វីដែលយើងកាពះរបស់យើង dream គឺជាអ្វីមួយដែលចាច់យើងនិយាយរឿង unicorn ណាពាក្យ unicorn ណាអាសេះដុសស្នែងមានថាអត់មានទេអត់មានទេការទៅសម្លាច់យក unicorn ប្រៀបដូចជាតរសេះដល់ស្នែងហ្នឹងគេនិយាយពាក្យអញ្ចឹងពាក្យហើយពាក្យខ្មែរថាតរសតស្នែងមានន័យថាម៉េចវាអត់មានហើយបើសិនជាយើង work ធម្មតាហើយយើងគិតថាយើងនឹងទទួល dream ហ្នឹងមិនងាយទេបាទអញ្ចឹងចាត់របស់យើងបាននិយាយពីរឿងថាមិន give up ខ្ញុំមិន repeat ឡើងវិញប៉ុន្តែទាំងអស់នេះជារឿងសិតតែជាទស្សនវិជ្ជាមួយសំខាន់តែត្រូវដាក់ចូល
គឺការមិន give up ការ believe ការមិន give up ហើយការធ្វើការងារច្រើននេះគឺជាអ្វីដែលយើងត្រូវតែប្រកាន់ខ្ជាប់ក្នុងខ្លួនរបស់យើងតែម្ដងខ្ញុំមកពីជប៉ុនដំបូងចប់រៀនគេនាំគ្នាទិញដីគ្រប់គ្នាបាទគេថាបើឡែតរៀនអញ្ចឹងធ្វើមិនខ្លាចជាអ្នកមានបានព្រោះគេស្ម័យហ្នឹងគេនាំគ្នាលក់ដីទិញដីច្រើនអញ្ចឹងបាទខ្ញុំអត់ខ្វល់ខ្ញុំថាខ្ញុំជឿលើអ្វីដែលខ្ញុំធ្វើជឿអ្វីលើខ្ញុំរៀនអញ្ចឹងខ្ញុំអត់ចង់ឲ្យខ្ញុំ focus ខ្ញុំអត់ចង់បែកថាបើមិនជាខ្ញុំរៀនខាងហ្នឹងធ្វើផ្សាយខាងហ្នឹងខ្ញុំរត់ទៅធ្វើអីផ្សេងទៀតវាធ្វើឲ្យខ្ញុំអត់និយាយទៅខ្ញុំអត់មានខ្ញុំអត់ versatile ទេខ្ញុំបានតែ focus រឿងមួយអញ្ចឹងចំពោះខ្ញុំផ្ដោតខ្ញុំជឿលើអ្វីខ្ញុំធ្វើឲ្យមកដល់ពេលនេះខ្ញុំមិនរាប់ថាខ្ញុំជោគជ័យទេតែខ្ញុំគិតថាអ្នកដែលធ្លាប់ថាឲ្យខ្ញុំថាមិនប្រឹងទិញដីលក់ដីហាក់ដូចជាមិនបានទៅណាឆ្ងាយពីអ្វីដែលខ្ញុំអាចទទួលបានថ្ងៃនេះដែរអញ្ចឹងបាទអញ្ចឹងហើយការជឿហើយនឹងការមិន give up ហើយការមិនងាយរេ consistency ហ្នឹងក៏សំខាន់ discipline ក៏សំខាន់គឺត្រូវតែមាននៅក្នុងខ្លួនរបស់យើងជាបុគ្គលដែលអាចជោគជ័យបានកុំខ្ញុំមិនមែនជាគ្រូជោគជ័យទៀតទេបាទព្រោះឥឡូវគេនិយាយរឿងគ្រូជោគជ័យហើយចឹងទៅខ្លាចចេញទៅវិញគេហៅគ្រូជោគជ័យទៀតបាទអញ្ចឹងមិនមែនជាគ្រូជោគជ័យទេប៉ុន្តែទស្សនវិជ្ជាដែលបានលើកឡើងទាំងអស់សិតតែជាអ្វីដែលបានព្រុសរួចហើយសិតតែបានឆ្លងកាត់បទពិសោធន៍ឆ្លងកាត់ការថេសនៅទ្រឹស្ដីនឹងអស់ហើយវារាប់ថា work ប៉ុន្តែមនុស្សយើងភាគច្រើនគឺថាមិនបន្តិចទៅប្រឹងមិនបន្តិចទៅរៀងហត់បន្តិចហើយរៀងអស់ទៅឈប់ហើយបាទអញ្ចឹងទៅយើងក៏អស់ជំនឿលើហ្នឹងយើងក៏ត្រឡប់ទៅអញ្ចឹងខ្ញុំគិតថាខ្ញុំមិនមានអីច្រើនលើសនេះទៀតទេគ្រាន់តែសូមចុងក្រោយថាជាថ្មីម្ដងទៀតសូមអរគុណចាត់ទាំង4ដែលបានចំណាយពេលផ្ទាល់ខ្លួនហើយចំណាយពេលអង្គុយធ្វើកិច្ចការងារជាមួយនឹងធីមរបស់យើងទាំងអស់ហើយខ្ញុំសង្ឃឹមថានឹងបន្តចូលរួមទៀតខ្ញុំសូមលើកទឹកចិត្តឲ្យចូលរួមបន្តទៀតនឹងកម្មវិធីផ្សេងទៀតបើមានរបស់ TSC របស់ KE ឬក៏កម្មវិធីរបស់រដ្ឋាភិបាលសូមចូលរួមព្រោះយើងឥឡូវនេះបើគ្នាយើងមិនជួយគ្នាយើងនឹងជួយនរណាបាទយើង expect ថាមានexpert ពីក្រៅពីណាមកជួយអត់មានទេគ្មាននរណា fly មកទេឥឡូវនេះគឺថាផ្ដោតទៅលើ local នេះឯងហើយ local នេះសិតតែ resort ដែលយើងបានឆ្លងកាត់នេះហើយប៉ុន្តែបើសិតតារាមណាយើងនាំគ្នាឲ្យតម្លៃទៅវាកើតហើយវាចេញហើយអញ្ចឹងខ្ញុំគិតថាសូមលើកទឹកចិត្តឲ្យចាត់ទាំងអស់សូមជួយបន្តជួយ TSC ជួយ KE បន្តទៀតពិសេសទូងធ្វើគេរ៉ាញ់ថោតែម្ដងក្នុងនាមពីអាដាមបញ្ញរន្ត័យដើម្បីយើងអាចចូលក្នុងកម្មវិធីផ្សេងទៀតខ្ញុំគិតថាត្រូវការជំនួយហើយដើម្បីយើងអាចឈានទៅមុខបានលុះត្រាតែម្នាក់អាចនឹងត្រូវចូលរួមម្នាក់តិចដើម្បីយើងអាចធ្វើកិច្ចការនេះបានសម្រេចហើយជាចុងក្រោយក៏សូមបញ្ជាក់ទៅ JLP ទាំងអស់ឬក៏អ្នកទាំង8ហ្នឹងខ្ញុំ JLP នៅថ្ងៃនេះគ្រាន់តែជានេះណាគ្រាន់តែជាលុយដែលយើងបានធំបំផុតដូចជា40លានណាបាទគ្រាន់តែជា symbol ទេមិនមែនជាកត្តាកំណត់នៃភាពជោគជ័យទេបាទជា symbol ថា you are just the best among the best ទេមិនមែនថាត្រូវបានរង្វាន់លេខ1ហ្នឹងបានជោគជ័យជួនកាលលេខ8ហ្នឹងទៅធ្វើឲ្យបានជោគជ័យខ្លាំងជាងលេខ1ទៀតក៏ថាមានដែរបាទព្រោះហេតុអីបានខ្ញុំចង់និយាយថាអញ្ចឹងយើងមើលកម្មវិធីប្រឡងរបស់ហងមាសលេខ1ជួនកាលចាញ់អានេះអត់លេខអ្នកដែលជាប់ top 10 ហ្នឹងជួនកាលគាត់ទៅគាត់ខ្លាចជា fan របស់ YouTube ឥឡូវអ្នកណាក៏អាចថតចម្រៀងដាក់ YouTube គេមើលច្រើនជាងគាត់ទេហើយគាត់ល្បីជាងអ្នកដែលបានជាប់លេខ1ហ្នឹងទៀតជាការពិតបាទក្នុងសម័យនេះយើងលែងកន្លែងនេះខ្ញុំភ្លេចនិយាយតែសូមនិយាយតិចបើបងចោះថាសម័យនេះយើងអត់គិតដូចមុនទៀតទេមុនស្អីដល់តែចេញពីរោងចក្រមកទូរស័ព្ទបើយើងចង់លេងហ្គេមកាលសម័យ Nokia មានហ្គេមប្រហែលនៅក្នុងទូរស័ព្ទ Nokia យើងលេងប៉ុណ្ណឹងយើងអាចធ្វើឲ្យបានទេប៉ុន្តែ Steve Jobs គាត់ឆេញហ្គេមហ្នឹងតែម្ដងផ្លាស់ប្ដូរអាហ្នឹងតែម្ដងគឺគាត់បង្កើត platform ដែលអនុញ្ញាតឲ្យអ្នកណាក៏អាចទៅជា developer បានដែរបាទកាលមុនអត់ទេ developer ចេញទៅរោងចក្រមកមានប៉ុន្មានលេងប៉ុណ្ណឹងឥឡូវអ្នកណាក៏អាចធ្វើជាអ្នកណាក៏អាចបង្កើត game បានដែរអញ្ចឹងបានយើងឃើញវាសម្បូរបែបនៅលើ platform របស់ iOS នៅលើ Play Store ហ្នឹងគាត់បង្កើតអាហ្នឹងចេញមកអញ្ចឹងក្នុងនេះខ្ញុំចង់និយាយថាយើងអត់ចាំបាច់ថាលុះត្រាតែរត់ឬអ្នកណាមកប្រាប់មកធ្វើឲ្យយើងល្បីទេយើងអាចល្បីដោយខ្លួនឯងបានបើមិនជាយើងយក
take advantage ពី social network platform នោះមាន YouTube មាន Facebook មានអីហើយយើងអាចបរិយាហើយមានច្រើនណាយើងឃើញនៅក្នុងថ្មីនេះអ្នកជោគជ័យមិនគ្រូជោគជ័យណាអ្នកជោគជ័យដែលកើតចេញពីការធ្វើអាជីវកម្មលើ Facebook បាទច្រើនមែនទែនក្នុងថ្ងៃ21នេះក្រុមហ៊ុន Facebook គាត់អញ្ជើញខ្ញុំទៅបើកនៅរបាយការណ៍មួយពីរឿង emerging market នៅស្រុកខ្មែរយើងគាត់បានធ្វើការស្រាវជ្រាវរកឃើញអំពីការកើនឡើងនៃការធ្វើធុរកិច្ចនៅលើ platform Facebook ហ្នឹងមានកំហុកខ្លាំងមែនទែនក្នុងរយៈពេល2ឆ្នាំនេះហើយគាត់នឹងចេញរបាយការណ៍ថ្ងៃ21ហើយយើងនឹងសម្ពោធរបាយការណ៍ថ្ងៃ21ជាមួយយើងមើលរបាយការណ៍ទាំងអស់គ្នាថាមានអីកើតឡើងខ្លះអញ្ចឹងខ្ញុំគិតថាវាមានឱកាសច្រើនណាស់សូម្បី Facebook ក៏ចាប់កណែ market របស់យើងដែរដែលឃើញមានភាពប្រែប្រួលមួយដែលមានលឿនខុសពីធម្មតាហើយយើងត្រូវពេលកន្លែងហ្នឹងប្រហែលយើងត្រូវអរគុណ COVID-19 ណាបាទបង្កើតទាំងហានិភ័យបង្កើតទាំងឱកាសចូលមកជាមួយគ្នាបាទហើយចុងក្រោយយើងមកដល់ពេលនេះយើងបានចាក់វ៉ាក់សាំងគ្រប់សឹងតែគ្រប់គ្នាហើយទោះបីមានការឆ្លងមួយចំនួនប៉ុន្តែវាមិនកើតជាហានិភ័យដែលអាចឲ្យប្រព័ន្ធសុខាភិបាលយើងដួលទេហើយយើងបារម្ភយើងអត់ទាន់បានចាក់អាចដូចករណីរឿងឥណ្ឌាឬអីមួយចំនួននេះយើងបានចាក់ហើយចឹងទៅយើងអាចជួបគ្នាហើយឆ្នាំក្រោយយើងត្រូវត្រៀមថាជាឆ្នាំនៃ recovery ចឹងឥឡូវដូចព្រឹកមិញប្រហែលជាបានឃើញគេធ្វើសន្និសីទកសែតដែរអាដាមផល្លាពី recovery plan របស់យើងផ្ដោតលើ3គឺហៅ 3R ណា recovery reform ហើយនិង resilient បាទអញ្ចឹងយើងធ្វើរឿងយើងចាក់លុយធ្វើរឿងនឹងតែ2ឆ្នាំទេ2ទៅ3ឆ្នាំទេដើម្បីស្ដារសេដ្ឋកិច្ចឡើងមកវិញrecovery គឺស្ដារវិស័យដែលមានបញ្ហាពេល COVID ហ្នឹងreform យកឱកាសហ្នឹងដើម្បីកែតម្រង់រត់ខ្លួនឯងហ្នឹងក៏ត្រូវការកែច្រើនដែរបាទកើតភាពប្រកួតប្រជែងឡើងវិញហើយនឹង resilient យើងត្រូវគិតថាតើមានវិធានការខ្លះទៀតដែលអាចជួយយើងពេលមានវិបត្តិទៅយើងអាចទប់ទល់បានកាន់តែខ្លាំងជាងមុននេះជាអ្វីសារចុងក្រោយតើតើនឹងកិច្ចការរបស់រដ្ឋាភិបាលខ្ញុំគិតថាប៉ុណ្នេះហើយសូមអរគុណជាថ្មីម្ដងទៀតហើយសូមជូនពរក្រុមការងាររបស់ TSC សូមជូនពរចាត់យើងទាំង4ហើយនឹងក្រុមហើយនឹងអ្នកចូលរួមទាំងអស់សូមជួបប្រទះនៅពុទ្ធពរទាំង4កាយយុវណៈសុខៈពលៈនិងជៀសឆ្ងាយឲ្យពី COVID-19 បាទទាំងអស់គ្នាយើងនៅបន្តពាក់ម៉ាស់ដដែលបាទសូមអរគុណបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតដែលបានថ្លែងសេចក្តីសន្និដ្ឋានជូនអង្គពិធីជាកិច្ចបន្ទាប់នាងខ្ញុំសូមគោរពអញ្ជើញចាត់ទាំង4របស់យើងអញ្ជើញឡើងមកលើវេទិកាដើម្បីទទួលលិខិតថ្លែងអំណរគុណពីឯកឧត្តមបណ្ឌិតរបស់យើងចា៎នាងខ្ញុំសូមអញ្ជើញលោកបណ្ឌិតឈៀងវ៉ាន់មុនីននាយកប្រតិបត្តិសហគ្រិនខ្មែរសូមអញ្ជើញលោកឈួនវឌ្ឍនភក្តីសូមអញ្ជើញលោកស្រីលឹមលីដានិងសូមអញ្ជើញកញ្ញាដែកដារីចា៎ចាសូមថ្លែងអំណរគុណដល់ឯកឧត្តមឈៀងវ៉ាន់ម៉ានីនសូមគោរពអញ្ជើញគណៈកម្មការទី2របស់យើងលោកឈួនវ៉ាន់ភក្តីចាសូមអរគុណដល់លោកឈួនវឌ្ឍនភក្តីជាកិច្ចបន្ទាប់សូមគោរពអញ្ជើញគណៈកម្មការទី3របស់យើងគឺលោកស្រីលឹមលីដា
ចាសូមថ្លែងអំណរគុណដល់លោកស្រីលីមលីណាជាចុងក្រោយសូមអញ្ជើញកញ្ញាដៃដារីចាសូមថ្លែងអំណរគុណដល់អាយដាមបណ្ឌិតចាសូមថ្លែងអំណរគុណដល់គណៈកម្មការទាំងអស់អញ្ជើញថតរូបទុកជាអនុស្សាវរីយ៍ចាចាសូមរាប់ជូន1 2 3 ចាសូមថ្លែងអំណរគុណដល់វត្តមានដ៏ខ្ពង់ខ្ពស់របស់អាយដាមបណ្ឌិតនិងគណៈកម្មការទាំង4រូបរបស់យើងសូមអរគុណសូមសម្រួលអេរិយាបថចាខណៈពេលនេះដែរគឺជាពេលវេលាមួយដែលតន្ទឹងរង់ចាំបានមកដល់ហើយគឺកម្មវិធីប្រកាសលទ្ធផលរបស់យើងតន្ទឹងរង់ចាំទាំងអស់គ្នាថាតើក្រុមមួយណាដែលជាប់ជ័យលាភីចាក្រុមទាំង8ត្រៀមខ្លួនហើយឬនៅចាអញ្ចឹងប្រហែលជាមានអារម្មណ៍ក្តុកក្តួលទន្ទឹងរង់ចាំបន្ទាប់ពីគណៈកម្មការរបស់យើងបានវាយតម្លៃនិងដាក់បន្ទុកយ៉ាងស្វិតស្វាញចាគណៈពេលនេះដែរសូមកម្មវិធីបន្ទាប់សូមបន្តទៅចានាងខ្ញុំទាំងពីររូបសូមប្រកល់តួនាទីនេះទៅលោកសុខាភិនិតអ្នកជំនាញអភិវឌ្ឍធុរកិច្ចថ្មីជាន់ខ្ពស់នៅមជ្ឈមណ្ឌលធុរកិច្ចថ្មីដែលចូលឡើងមកប្រកាសលទ្ធផលជ័យលាភីជូនអង្គពិធីទាំងមូលចាសូមគោរពអញ្ជើញឡូបាទជាបឋមខ្ញុំបាទផានិតសូមធ្វើការថ្លែងការគោរពយ៉ាងជ្រាលជ្រៅទៅដល់ឯកឧត្តមបណ្ឌិតកុងម៉ារីអនុរដ្ឋលេខានៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏ដូចជាប្រធានក្រុមប្រឹក្សាពិបាលនៃមជ្ឈមណ្ឌលធុរកិច្ចថ្មីដែលចូលហើយក៏ដូចជាទៅដល់គណៈកម្មការរបស់យើងទាំង4រូបក៏ដូចជាអង្គពិធីទាំងមូលផងដែរបាទនៅពេលនេះខ្ញុំជឿថាគឺជាវេលាមួយដែលយើងបានកំពុងទន្ទឹងរង់ចាំទាំងអស់គ្នាមុននឹងខ្ញុំប្រកាសនៅលទ្ធផលខ្ញុំក៏សូមយកឱកាសនេះក្នុងការធ្វើការបរិយាយសង្ខេបអំពីកម្មវិធីរបស់យើងបន្តិចផងដែរទៅដល់អង្គពិធីទាំងមូលក៏ដូចជាសាធារណជនដែលកំពុងតែមើលទៅលើការផ្សាយបន្តផ្ទាល់របស់កម្មវិធីរបស់យើងនៅក្នុង Facebook ផងដែររយៈពេលប្រហែលជា17សប្តាហ៍រួចមកហើយដែលកម្មវិធីពន្លឿនអាជីវកម្មសហគ្រាសធុនតូចនិងមធ្យម Digital ត្រូវបានរៀបចំឡើងហើយនឹងបានដំណើរការរហូតមកដល់ពេលនេះហើយក្រុមធុរកិច្ចថ្មីទាំង8ដែលកំពុងដែលបានឈរនៅទីនេះដែលបានធ្វើបទបង្ហាញរបស់យើងក៏ពួកគាត់ទទួលបាននៅឆ្លងកាត់នៅដំណាក់កាលជាច្រើនរួមទាំងការសម្រាំងការបង្វឹកការពន្លឿនរហូតដល់ពួកគាត់អាចមានសមត្ថភាពបន្ថែមដើម្បីឈរនៅទីនេះហើយធ្វើបទបង្ហាញទៅកាន់សាធារណជនផងដែរបាទនៅក្នុងកម្មវិធីរបស់យើងផងដែរក្រុមធុរកិច្ចថ្មីទាំង8នៅថ្ងៃនេះពួកគាត់ទទួលបាននៅការតម្រង់ទិសទាំងផ្នែកអាជីវកម្មទាំងផ្នែកឯកទេសពីគ្រូបង្វឹកគ្រូណែនាំក៏ដូចជាគ្រូតម្រង់ទិសពិសេសរបស់យើងពីស្ថាប័នជាដៃគូដែលនៅក្នុងធុរកិច្ចថ្មីecology របស់យើងផងដែរបាទនៅពេលនេះដែរខ្ញុំក៏សូមយកឱកាសនេះដើម្បីធ្វើជាការថ្លែងអំណរគុណទៅដល់តួអង្គសំខាន់ដែលបានធ្វើឲ្យកម្មវិធីរបស់យើងអាចដំណើរការតាំងពីការចាប់ផ្ដើមរហូតដល់ពេលនេះផងដែរបាទកម្មវិធីរបស់យើងមិនអាចប្រព្រឹត្តឡើងដោយគ្មានការចូលរួមពីក្រុមការងាររបស់
បញ្ជាក់មណ្ឌលធុរកិច្ចថ្មីដែលចូលក៏ដូចជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុផងដែរនៅពេលនេះខ្ញុំបាទសូមសម្លេងទះដៃដើម្បីថ្លែងអំណរគុណទៅដល់ពួកគាត់ផងដែរបាទសូមអរគុណហើយកម្មវិធីរបស់យើងក៏មិនអាចប្រព្រឹត្តទៅយ៉ាងរលូនដោយគ្មានដៃគូសហការរបស់យើងដូចជាសហគមន៍ខ្មែរអង្គការ UNIDO ទីភ្នាក់ងារ Swiss ក៏ដូចជាម្ចាស់ឧបត្ថម្ភសំខាន់ដូចជាធនាគារ Wing ធនាគារ FTB និងធនាគារ SME ហើយនឹងដៃគូស្ថាប័នជាច្រើនផ្សេងទៀតដែលបានចូលរួមនៅថ្ងៃនេះផងដែរសូមសម្លេងទះដៃថ្លែងអំណរគុណដល់ពួកគាត់ផងដែរបាទសូមអរគុណហើយកម្មវិធីរបស់យើងនៅថ្ងៃនេះដដែលក៏មិនអាចចេញជាលទ្ធផលចុងក្រោយដែលនៅក្នុងដៃរបស់ខ្ញុំដោយគ្មានវត្តមានគណៈកម្មការពិសេសរបស់យើងទាំង4រូបផងដែរបាទសូមធ្វើការថ្លែងអំណរគុណទៅដល់ពួកគាត់ផងដែរបាទហើយជាចុងក្រោយកម្មវិធីរបស់យើងក៏មិនអាចបិទយ៉ាងប្រសើរដោយគ្មានវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមគុំមារីអនុរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រុមប្រធានក្រុមប្រឹក្សាភិបាលនៃបញ្ជាមណ្ឌលធុរកិច្ចថ្មីដែលចូលផងដែរបាទសូមធ្វើការថ្លែងអំណរគុណបាទនៅពេលនេះលទ្ធផលបាននៅក្នុងដៃរបស់យើងរួចទៅហើយគណៈកម្មការបានចំណាយពេលយ៉ាងយូរដល់ទៅ50នាទីក្នុងការពិភាក្សាដើម្បីសម្រាំងយកក្រុមធុរកិច្ចថ្មីដែលនៅថ្ងៃនេះទាំង8ក្រុមជ្រើសរើសយកត្រឹមតែ3ក្រុមហើយវាគឺជាការសម្រេចចិត្តមួយយ៉ាងពិបាកសម្រាប់ពួកគាត់ផងដែរបាទអញ្ចឹងនៅពេលនេះខ្ញុំនឹងប្រកាសនៅក្រុមទាំង3មុនខ្ញុំនឹងមិនទាន់ប្រកាសថាក្រុមណាដែលនឹងជាប់លេខ1លេខ2លេខ3នោះទេនៅពេលដែលក្រុមធុរកិច្ចថ្មីរបស់យើងឮឈ្មោះសូមមេត្តាឈរនិងឡើងមកលើវេទិកាជាមួយខ្ញុំផងដែរអូខេបាទក្រុមទី1ដែលខ្ញុំនឹងប្រកាសនៅពេលនេះគឺក្រុមDelighted បាទអញ្ចឹងសូមក្រុម Delighted សូមឡើងលើវេទិការបស់ឡើងលើវេទិកាទាំងអស់គ្នាបាទក្រុមទី2ដែលខ្ញុំនឹងប្រកាសនៅពេលនេះគឺក្រុម Coin Cloud បាទក្រុមចុងក្រោយដែលខ្ញុំនឹងប្រកាសគឺក្រុម Home App Asia បាទសូមជម្រាបអញ្ចឹងនៅពេលនេះមុននឹងខ្ញុំប្រកាសលទ្ធផលជ័យលាភីរបស់យើងនៅលេខ1លេខ2លេខ3នៃកម្មវិធីពន្លឿនអាជីវកម្មសហគ្រាសធុនតូចនិងមធ្យមខ្ញុំសូមឲ្យក្រុមធុរកិច្ចថ្មីទាំង3ធ្វើជាផ្ដល់ជាមតិចុងក្រោយទៅកាន់អង្គពិធីទាំងមូលផងដែរបាទអញ្ចឹងខ្ញុំសូមចាប់ផ្ដើមពីក្រុមខាងស្ដាំដៃរបស់ខ្ញុំមុនបាទគេ Home App Asia សូមគោរពអាយដាមសូមគោរពអ្នកដែលចូលរួមក្នុងកម្មវិធីទាំងអស់ខ្ញុំបាទឈ្មោះច័ន្ទចៅគឺជាស្ថាបនិកនៅក្រុមហ៊ុន Home App ខ្ញុំបាទពិតជាមានចំណាប់អារម្មណ៍សប្បាយចិត្តជាខ្លាំងដែលបានក្រុមរបស់ពួកយើងបានចូលរួមនៅក្នុងថ្ងៃនេះដោយសារតែពួកយើងក៏មានកង្វះខ្វះខាតហើយក៏យើងសូមអរគុណទៅដល់ CSA ដែលបានបង្កើតកម្មវិធីនេះសម្រាប់ start up ពួកយើងហើយនិង start up ដទៃផ្សេងទៀតក្នុងការជំរុញនៅគំនិតអាជីវកម្មរបស់យើងទៅមុខទៀតផងដែរបាទសូមគោរពសូមអរគុណអូខេចឹងជាកិច្ចបន្ទាប់ខ្ញុំសូមឲ្យខាងក្រុម Coin Cloud ផ្ដល់ជាមតិចុងក្រោយចាសូមអរគុណខ្ញុំឈ្មោះសេរីរតតំណាងឲ្យក្រុម Coin Cloud ពិតជាមានសេចក្តីរីករាយមែនទែនដែលបានជាប់ជាមួយក្នុងចំណោមជ័យលាភីរបស់ក្រុមរបស់កម្មវិធី DSA របស់ TSC ដែលបានរៀបចំឡើងបន្ទាប់ពីដែលថាទទួលបានជ័យលាភីនេះអ្វីដែលពួកយើង plan នឹងគិតគ្នាថានឹងធ្វើក្នុងជា next action plan យើងបន្ទាប់នោះគឺយើងនឹងជួយដល់ក្រុមហ៊ុន start up ផ្សេងទៀតដើម្បីឲ្យគាត់អាច hosting នៅ application របស់គាត់ដើម្បីឲ្យគាត់មាន company profile ដើម្បី boost ទៅកាន់ market ទីផ្សាររបស់គាត់នៅក្នុងប្រទេសកម្ពុជាមួយទៀតខ្ញុំសូមអរគុណទៅដល់ mentor ដែលបាន provide ពីបងកម្មវិធីដែលចូល start up គាត់បានជួយពួកយើងច្រើនមែនទែនក្នុងការ
ក្រឹតនឹងមើលទៅលើ business plan របស់ពួកយើងសូមអរគុណទៅដល់បងគិរីពី IT Group និងបងសុភីពី CBC ហើយមួយវិញទៀតក៏សូមអរគុណដល់ចៅក្រមដែលគាត់បានជួយផ្ដល់ជាសំណួរដែលធ្វើឲ្យពួកយើងបញ្ញាអារម្មណ៍អញ្ចឹងបន្ទាប់ពីកម្មវិធីនេះហើយពួកយើងទៅគិតគ្នាតថាតើយើងគួរតែធ្វើមិនទៀតដើម្បីបំពេញនៅចន្លោះខ្វះខាតរបស់យើងចាសសូមអរគុណបាទសូមបឋមសូមគោរពអាដាមកុមារីហើយក៏ដូចជាចាត់ទាំង4នាក់ហើយក៏ដូចជា start up team ទាំងមូលថ្ងៃនេះខ្ញុំមានសេចក្តីរំភើបមែនទែនដែលបានជឿរើសជាប់នៅក្នុងកម្មវិធីដែលចូល start up ហើយឆ្លៃនៅឱកាសហ្នឹងក៏សូមឆ្លៃអរគុណដល់បងបណ្ឌិតក៏ដូចជាក្រុមការងារ start up ទាំងមូលដែលបានជួយ facilitate team របស់ខាងខ្ញុំហ្នឹងឲ្យបានរៀបចំធ្វើការងារដែលច្បាស់លាស់ហើយយើងបានរៀនជាមួយនឹង mentor របស់យើងហ្នឹងគឺគាត់បានចូលរួមជួយយើងច្រើនក្នុងការ develop business របស់យើងហ្នឹងហើយជា future បន្ទាប់ពីកម្មវិធីនេះទៅអ្វីដែលយើងនឹងធ្វើគឺយើងនឹង scale users របស់យើងឲ្យទូលំទូលាយទៅទៀតហើយមួយទៀតយើងចង់កាត់បន្ថយទៅនឹងអត្រាស្ត្រីដែលគាត់ access លើ finance ហ្នឹងឲ្យបានច្រើនទៅតាមគោលនយោបាយរបស់សាងសមាគមធនាគារផងក៏ដូចជាគោលនយោបាយរបស់ខាងធនាគារជាតិផងដែរបាទហើយអរគុណច្រើនមែនទែនសម្រាប់ការជ្រើសតាំងក្រុមរបស់ខ្ញុំផ្ទាល់ហើយជូនពរដល់អ្នកសុខសប្បាយសុខភាពបាទបាទអរគុណច្រើនឥឡូវនេះកុំឲ្យខាត់ពេលវេលាយូរបានន័យថាកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំនឹងប្រកាសនៅលទ្ធផលទាំង3ក្រុមផងដែរបាទខ្ញុំនឹងចាប់ផ្ដើមប្រកាសនៅក្រុមដែលទទួលបានជ័យលាភីលេខ3មុនអូខេជ័យលាភីចំណាត់ថ្នាក់លេខ3នៃកម្មវិធីពន្លឿនអាជីវកម្មសហគ្រាសធុនតូចនិងមធ្យម Digital បានទៅលើក្រុម Coin Cloud បាទសូមសម្លេងផ្ទះដៃបាទសូមអរគុណចឹង Coin Cloud អាចថយក្រោយបន្តិចអូខេខ្ញុំសូមឲ្យក្រុម Home Aid Asia ហើយនិង Delight ឡើងមកមុខបន្តិចបាទអញ្ចឹងនៅពេលចុងក្រោយនេះខ្ញុំនឹងប្រកាសនៅជ័យលាភីលេខ1វិញអញ្ចឹងអ្នកដែលគាត់មិនលើឈ្មោះបានន័យថាគាត់នឹងទទួលបានជ័យលាភីលេខ2បាទអញ្ចឹងសូមសម្រួលអេតយាបតក្រុមជ័យលាភីលេខ1នៃកម្មវិធីពន្លឿនអាជីវកម្មសហគ្រាសធុនតូចនិងមធ្យមបានទៅលើក្រុម Delight បាទបាទសូមអរគុណនៅពេលនេះដែរខ្ញុំបាទសូមអញ្ជើញនៅវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមកុមារីអនុរដ្ឋលេខានៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងប្រធានក្រុមប្រឹក្សាពិបាលនៃមជ្ឈមណ្ឌលធុរកិច្ចថ្មីឡើងមកប្រគល់នៅពានរង្វាន់និងលិខិតសរសើរទៅដល់ក្រុមធុរកិច្ចថ្មីរបស់យើងនៅថ្ងៃនេះទាំងអស់ផងដែរបាទចឹងនៅពេលនេះខ្ញុំបាទសូមអញ្ជើញនៅក្រុម Delight ឡើងមកចំកណ្ដាលនៃវេទិកាសម្រាប់ក្រុម Home Asia និង Concloud អាចនឹងយើងអាចទៅខាងគៀនបន្តិចបាទក្រុមការងារសូមប្រកួតពានរង្វាន់បាទជូនទៅដល់ឯកឧត្តម
បាទសូមអរគុណនៅពេលនេះខ្ញុំបាទសូមអញ្ជើញក្រុមចំណាត់ថ្នាក់លេខ2 Home App Asia សូមឡើងទៅលើឡើងនៅចំកណ្ដាលនៃវេទិកាបាទសូមអរគុណនៅពេលនេះសូមអញ្ជើញខ្វាញ់ខ្លោតចូលទៅកាន់ចំណុចកណ្ដាលនៃវេទិការបស់យើងបាទបាទនៅពេលនេះសូមអញ្ជើញក្រុមธุរកិច្ចថ្មីទាំង5ក្រុមសូមមេត្តាឡើងទៅលើវេទិកាតាមលំដាប់លំដោយដើម្បីទទួលបាននៅលិខិតសរសើរពីឯកឧត្តមបណ្ឌិតគង់ម៉ារីផងដែរបាទអញ្ចឹងសូមក្រុម Big Room បាទក្រុម Big Room អាចឡើងមកមុនបាទចាបន្ទាប់ពីក្រុមបេរូមហើយគឺសូមអញ្ជើញក្រុមអនុសាសន៍បាទពេលនេះសូមក្រុមអនុសាសន៍បាទអាចចូលបាន ចាបន្ទាប់គឺក្រុមនិធិផល 80 បាទបាទ ចាបន្ទាប់សូមអញ្ជើញក្រុម hashtag ចាជាចុងក្រោយសូមអញ្ជើញក្រុម sensitive ផងដែរចា បាទឥឡូវនេះខ្ញុំបាទសូមអញ្ជើញក្រុមធុរកិច្ចថ្មីទាំងអស់សូមឡើងលើវេទិកាដើម្បីថតរូបជុំគ្នាជាអនុស្សាវរីយ៍បាទហើយក៏សូមអញ្ជើញទៅដល់គណៈកម្មការទាំង4រូបឡើងមកលើវេទិកាផងដែរបាទដើម្បីថតរូបអនុស្សាវរីយ៍ចុងក្រោយជុំគ្នាបាទចាសសូមគោរពអញ្ជើញទាំងអស់គ្នានិងក៏សូមលាទស្សនិកជនដែលមានដែលបានអញ្ជើញទស្សនានៅតាមទំព័រ Facebook ផងដែរចាសសូមគោរពលាចាសសូមអញ្ជើញ